នមោតស្សៈភិក្ខវេតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភិក្ខវេតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភិក្ខវេតោអរហតោសម្មាសម្ពុទ្ធស្សៈនៅក្នុងថ្ងៃនេះគឺថ្ងៃអាទិត្យ4កើតខែភទ្របទឆ្នាំថោះបញ្ញស័កពុរសករាជ2567ត្រូវថ្ងៃទី17ខែកញ្ញាឆ្នាំ2023បើដោយមេរៀនរបស់យើងណាក្នុងបរិច្ឆេទទី1ណានេះយើងរៀនមកដល់ហេតុកសលចិត្តហ្នឹងក្នុងការចែកបញ្ញកិរិយាវត្ថុ10ចឹងក្នុងបញ្ញកិរិយាវត្ថុ10កាលពីយប់សាមញ្ញគឺយើងបានមកដល់ធម្មទេសនាមយបុណ្យឥឡូវនេះយើងចែកមកដល់ទិដ្ឋយុគកម្មនៅក្នុងទិដ្ឋយុគកម្មហ្នឹងគឺជាសក្តីចុងក្រោយនៃបញ្ញកិរិយាវត្ថុដែលជាចំណុចសំខាន់ណាតកតងជាមួយនឹងសមាទិដ្ឋិគឺការយល់ត្រូវជាងបានវចនថាលោកពោលគឺលោកពយល់ថាវចនថាថាអតណោបច្ចយេហិឧជុងការយៈតៃតិឧជុកម្មំធម្មជាតិឯណារមែងត្រូវបច្ច័យទាំងឡាយរបស់ខ្លួនធ្វើឲ្យត្រង់ព្រោះហេតុនោះធម្មជាតិនោះឈ្មោះថាឧជុកម្មចឹងក្នុងវចនថានេះចងអំពីពាក្យថាឧជុកម្មតទ្ធុជុកម្មមកពីតទ្ធិនិងឧជុកម្មហ្នឹងហើយនៅក្នុងនេះលោកពយលការធ្វើខ្លួនឲ្យត្រង់ធ្វើមិនធ្វើខ្លួនឲ្យត្រង់ទេធ្វើចិត្តឲ្យត្រង់ហ្នឹងឯងតែក្នុងទីនេះលោកដាក់ថាបច្ច័យទាំងឡាយរបស់ខ្លួនធ្វើឲ្យត្រង់អញ្ចឹងតទ្ធុជុកម្មហ្នឹងគឺជាគ្រឿងតាក់តែងឬក៏ជាបច្ច័យដែលធ្វើឲ្យមានការយល់ត្រូវហ្នឹងហើយអញ្ចឹងលោកថាបច្ច័យទាំងឡាយហ្នឹងអីខ្លះដែលនាំឲ្យមានការយល់ត្រូវបច្ច័យទាំងឡាយនោះតកតងជាមួយនឹងបច្ច័យនៃការស្ដាប់បច្ច័យនៃការប្រតិបត្តិហ្នឹងហើយពិសោធន៍នៅក្នុងជីវិតរឿយរឿយបច្ច័យនឹងឯងដែលធ្វើឲ្យទិដ្ឋិហ្នឹងកាន់តែត្រង់ព្រោះមិននៅសុកសុកតទ្ធិនឹងវាត្រង់ខ្លួនឯងទេមិនកើតមកយល់ត្រូវតែហ្មងទេព្រោះយើងរស់នៅប្រចាំថ្ងៃតាំងពីកើតមកបើសិនជាអត់មានបច្ច័យនៃការស្ដាប់នៃការសេពគប់នៃការពិចារណាអប់រំចម្រើនទេអត់មានបច្ច័យទាំងអស់ទេនឹងទេញាតិញោមក៏មិនអាចយល់ត្រូវបានដែរនឹងត្រង់អីកើតបើអត់មានអ្នកតម្រង់ផងអញ្ចឹងតែត្រង់ទៅកើតវាតតែមានអ្នកតម្រង់ហើយយើងរស់នៅក្នុងជំនឿផ្ដេសផ្ដាសវាច្រើនមកហើយហ្នឹងហើយពីព្រោះអីពីព្រោះជំនឿហ្នឹងក៏វាតគ្នាមកអញ្ចឹងតែអញ្ចឹងឲ្យយើងកើតមកឲ្យត្រង់អីកើតសម្បីព្រះសម្មាសម្ពុទ្ធមុននឹងត្រាស់ដឹងក៏ព្រះអង្គរស់នៅក្នុងសភាពដែលដឹកនាំក្នុងផ្លូវខុសក្នុងមជ្ឈដ្ឋិនឹងដូចគ្នាណាដូច្នេះព្រះអង្គក៏រកឃើញនៅផ្លូវត្រង់នៅការយល់ត្រូវហ្នឹងនៅមជ្ឈមាបរិបទាហ្នឹងព្រះអង្គក៏ត្រាស់សម្ដែងមកផ្លូវនេះខុសផ្លូវនេះត្រូវញាតិញោមក៏ដូចគ្នានៅពេលបានស្ដាប់បានសិក្សារៀនសូត្រទៅ
អតិថិរបស់យើងហ្នឹងកាន់តែល្អទៅល្អទៅត្រង់ទៅអញ្ចឹងត្រង់ហ្នឹងគឺត្រង់តាមកន្លងនៃមជ្ឈិមាបដិបទាហ្នឹងបើនិយាយត្រឹមត្រូវគឺត្រង់នៅក្នុងអរិយមគ្គប្រកបដោយអង្គ8ប្រការហ្នឹងហើយនៅក្នុងហ្នឹងគឺលោកលើកឡើងតកតងនឹងការធ្វើទិដ្ឋិឲ្យត្រង់ហ្នឹងវាតកតងជាមួយនឹងកម្មសកតាញាណទាំង10នោះដែលយើងធ្លាប់បានសិក្សាមកហើយនឹងគឺតកតងនឹងការយល់ថាទានមានផលការបូជាតូចការបូជាធំឲ្យទាំងអស់មានផលហ្នឹងឈ្មោះថាជាតទុយុកម្មៈនឹងហើយណាដែលការតាមវិយៈសតមយៈបញ្ញាចិនតាមយៈបញ្ញានិងភាវនាមយៈបញ្ញានោះឯងហើយនៅក្នុងកម្មបត្តិទាំងអស់ញាតិញោមគឺតទុយុកម្មៈនេះបើរាប់ទៅអាចសង្គ្រោះចូលនៅក្នុងទានសិលភាវនាបានប៉ុន្តែបើរាប់ដល់ត្រង់គឺលោករាប់ចូលនៅក្នុងភាវនាមយៈបុណ្យណាប៉ុន្តែកាលណាបើមានតិដ្ឋិត្រូវមានតទុយុកម្មៈនេះធ្វើអ្វីក៏ល្អទាំងអស់ទានក៏ល្អសិលក៏ល្អភាវនាក៏ល្អប៉ុន្តែបើខ្វះតទុយុកម្មៈនេះហើយព្រោះតទុយុកម្មៈនេះជាឈ្មោះនៃបញ្ញាបើខ្វះមួយនឹងហើយធ្វើទានក៏មិនល្អរក្សាសិលក៏មិនល្អការអប់រំចម្រើនភាវនាក៏មិនល្អដែរពីព្រោះអីព្រោះខ្វះការយល់ត្រូវពីខាងដើមដែរអញ្ចឹងបានក្នុងអរិយមគ្គព្រះអង្គដាក់សម្មាទិដ្ឋិនឹងជាដំបូងគេដើម្បីឈានទៅរកសេចក្តីល្អគ្រប់បែបយ៉ាងទាំងអស់បានល្អត្រឹមត្រូវលុះត្រាតែមនុស្សយល់ត្រូវហ្នឹងហើយដូចញាតិញោមធ្លាប់មិនធ្លាប់បានស្ដាប់ធម៌អញ្ចឹងចេះធ្វើទានយល់ពីអានិសង្សរបស់ទានអីខ្លះខ្លះចេះតែធ្វើទៅណាជាងកាលជាហីណទានទៅជាងកាលជាមជ្ឈិមទានទៅជាងកាលជាបណៃតទានទៅក៏មានវាអត់អាចធ្វើឲ្យទាននឹងផលផង់តាមរយៈនៃបញ្ញារបស់ខ្លួនឯងដែលកាត់ឡើងចម្រើនឡើងនឹងវាអត់មានបញ្ញាក្នុងការចាត់ចែងទាននឹងគោលដកគោលបំណងគោលដៅនៃការធ្វើទាននឹងចង់បានអីនឹងចឹងប្រាថ្នាភពប្រាថ្នាការដសាប្រាថ្នាលៀបប្រាថ្នាយុះអីជាដើមនឹងជាប់ជំពាក់ផ្សេងផ្សេងហើយក៏ធ្វើទានក៏មានដែរឬក៏ធ្វើទាននឹងប្រតិទៅក្នុងវត្តដាក់នេះហ្នឹងមកពីខ្វះបញ្ញាមិនទាន់ឃើញទោសហ្នឹងហើយនៃការលះបង់ហ្នឹងគឺដើម្បីលះបង់នៅចិត្តកំណាញ់លះនៅអកុសលចិត្តដែលជាអលោភៈចម្រើនអលោភៈលះលោភៈអីចឹងជាដើមទៅអាហ្នឹងវាអត់មានណាចឹងបានតទុយុកម្មៈនេះគឺសំខាន់សំខាន់ជាងគេនៅក្នុង10ចំណុចហ្នឹងហើយសង្គ្រោះរាប់មកវិញការសង្គ្រោះហ្នឹងគឺទានសិលភាវនាហ្នឹងយើងសង្គ្រោះណាបតិទាននិងបតានមោទនាគឺសង្គ្រោះចូលនៅក្នុងទានមយៈអញ្ចឹងបំប្រួយមកតែ3ហ្នឹងគឺបន់សម្រាប់ដល់ការឲ្យទានហ្នឹងហើយព្រោះការចែកណាចែកបន់ហ្នឹងក៏ជាឈ្មោះនៃទានដែរព្រោះបានធ្វើទានហើយបានចែកហ្នឹងហើយអ្នកអនុមោទនាហ្នឹងបានទទួលត្រេកអរបន់ដែលអ្នកដតីបានធ្វើហ្នឹងក៏ឈ្មោះថាចូលនៅក្នុងទានដែរពីព្រោះបានត្រេកអរអនុមោទនាកុសលស្នាក់ទានហ្នឹងហើយសម្រាប់ផ្លូវចិត្តត្រេកអរជាមួយនឹងទានដែលគេបានធ្វើអបច្ចយនៈមយៈនិងវយវចៈមយៈចូលនៅក្នុងសិលព្រោះសិលហ្នឹងវាជាការសង្រួមកាយនិងវាចាធ្វើកាយវាចាឲ្យល្អជាងអវច្ចអបច្ចយនៈការគោរព
ចាស់ព្រះតេជាគោរពគុណធម៌រវាងគ្នានឹងគ្នាហ្នឹងវាជាតួនៃសិលដូចភិក្ខុសង្ឃអីចឹងលោកមានការគោរពគ្នារវាងថេរៈនិងថេរៈថេរៈនិងអនុថេរៈអត់ទោសថេរៈនិងអនុថែហ្នឹងឯងចឹងលោកគោរពគ្នាតាមលំដាប់ឧស្សាហ៍អីហ្នឹងវាជាតួសិលញាតិញោមអត់មានវាសាអត់មានអីទេតែញាតិញោមគោរពគុណធម៌គ្នាទៅវិញទៅមកវាយើចៈហ្នឹងក៏ដូចនេះដែរខ្វល់ខ្វាយចំពោះអ្នកមានសិលពោះអ្នកមានគុណធម៌ណាគឺប្រព្រឹត្តទៅដោយកាយប្រព្រឹត្តទៅដោយវាចាសង្រួមហ្នឹងធ្វើរឿងតាមផ្លូវកាយវាចាហ្នឹងនឹងចូលក្នុងពួកសិលហើយដល់ធម្មសវនៈធម្មទេសនាការសំដែងធម៌ការស្ដាប់ធម៌វាជាគ្រឿងចម្រើនផ្លូវចិត្តអប់រំផ្លូវចិត្តស្ដាប់ក៏ចម្រើនដោយសមាធិក៏ចម្រើនដោយបញ្ញាធម្មទេសនាធម្មភិក្ខុអ្នកសំដែងធម៌ក៏មានសមាធិក្នុងការពោលធម៌ហ្នឹងហើយរហូតដល់តទុជូកាមៈហ្នឹងក៏ជាការចម្រើនផ្លូវចិត្តអប់រំចម្រើនដោយបញ្ញានឹងចូលនៅក្នុងភាវនាមយៈបុណ្យទាំងអស់អញ្ចឹងសរុបទៅបាន10បំប្រួយមក3ទានសិលភាវនាហ្នឹងហើយចាប់ត្រឹមហ្នឹងណាញាតិញោមនៅក្នុងតទុជូកាមៈក៏ដូចជាបញ្ញកិរិយាវត្ថុ10ហ្នឹងហើយមុននឹងចូលមេរៀនថ្មីញាតិញោមមានអីចង់សួរទេតទុជូកាមៈពួកចូលមេរៀនថ្មីវាដាច់រយៈតស្នាលោកចាស់ស្នាលប្រមកាសតទុជូកាមៈហ្នឹងហើយនឹងពាក្យអុជុកម្មហ្នឹងអាហ្នឹងពាក្យទីហ្នឹងផ្សេងគ្នាមែនលោកចាស់ផ្សេងហ្នឹងហើយវចនថាដែលអាត្មាទៅសេហ្នឹងទៅសេតែកម្មត្រង់ណាកម្មធ្វើឲ្យត្រង់ណាដល់តទេវាជាការយល់អញ្ចឹងយើងអាចចងវចនថាមួយទៀតក៏បានដែរតែអាត្មាចងតែមកកតុយពាក្យពុទ្ធិធិយើងយល់ហើយអាត្មាក៏អត់ចងទៅបាទណាលោកចាស់កន្តិស្មានតែពាក្យនោះពាក្យតែមួយម៉ាក់ណាអរគុណលោកចាស់បាទតោះបាទមានអីទេយើងចូលទៅមុខមេរៀនទៅមុខតែម្ដងមេរៀនទៅមុខនេះគឺយើងនិយាយអំពីការចែកមហាកុសលតកតងជាមួយនឹងចេតនានិងតកតងជាមួយនឹងហេតុផ្សេងផ្សេងដែលធ្វើឲ្យមហាកុសលមានកម្លាំងតិចមានកម្លាំងច្រើនយ៉ាងណាយ៉ាងណានោះអាស្រ័យលើតួចេតនានឹងឯងណាធ្វើឲ្យកម្លាំងបុណ្យហ្នឹងតិចឬក៏ច្រើនទៅតាមហ្នឹងឥឡូវនេះយើងមើលចែកដោយចេតនា4យើងធ្លាប់លើចេតនាតែ3ឯងបុព្វចេតនាមញ្ញនៈចេតនាប្រចេតនាអបរាប្រចេតនាតែការចែកហ្នឹងគឺលោកនិយាយពីការធ្វើបន់ហើយភ្លាមភ្លាមលោកអត់និយាយរយៈពេលយូរណាតែនៅក្នុងមហាកុសលលោកចែកលំអិតទាំងអស់តែម្ដងជាពិសេសបសោតបុព្វ3ហ្នឹងភាគច្រើនមាននៅក្នុងបសោតអភិធម្មបុលអស់គឺ4នេះឯងទៅឈ្មោះថាកុសលអុក្រិតបរិបោបព្វចេតនាមុនធ្វើណាអញ្ចឹងគឺតាំងចិត្តខាងមុនខាងដើមឲ្យបានធ្វើមញ្ញៈចេតនាកំពុងធ្វើនឹងតែម្ដងហើយអបរៈចេតនាចេតនាពេលក្រោយពេលដែលធ្វើហើយអបរាបរៈចេតនាគឺចេតនានឹកខាងក្រោយខាងក្រោយពេលធ្វើយូរហើយការដែលលោកចែកចេតនាទាំង3នេះនៅក្នុងមេរៀនព្រះអភិធម្មដែលត្រូវចាំបាច់សិក្សាយកមកសិក្សាគឺលោកចង់បញ្ជាក់អំពីផ្លូវចិត្តក្នុង
ចម្ពីលោកបានបញ្យល់ថាពពួកនៃចេតនាទាំង4នេះវាមានចេតនាក្រោយខ្លះដែលមនុស្សធ្វើឲ្យភ្លេចហ្នឹងហើយហើយមញ្ញនៈចេតនានិងបបចេតនាហ្នឹងគឺអាចមនុស្សមិនសូវភ្លេចទេបបចេតនាមញ្ញនៈចេតនាហ្នឹងប៉ុន្តែចេតនាក្រោយក្រោយពីទៀតអាចនឹងមិនសូវសម្បូរយើងសិក្សាពីចេតនាក្នុងបុណ្យហ្នឹងមានពេលខ្លះវាក៏អាចមានបបចេតនាអត់កើតដែរណាប៉ុន្តែចង់និយាយថាចេតនាទាំងអស់ហ្នឹងគឺបើបុគ្គលធ្វើនឹងបបចេតនាមានហើយមញ្ញនៈចេតនាមានហើយអបរៈចេតនាមានហើយតែអបរាបរៈចេតនានេះលោកថាអត់សូវកើតទេចឹងហើយបើមនុស្សធ្វើបុណ្យហើយចេតកាទុកទៅបុណ្យច្រើនណាខ្ញុំស្អីក៏ចូលស្អីក៏ចូលលើញញោមឡប់ញ៉ៃណាឲ្យតែលើលោកប្រកាសឯណាចូលហើយដែលសូវខានទេប៉ុន្តែសួរថាហេតុអីនៅតែកើតទុកបើញោមសបោបុណ្យហ្នឹងហើយហើយខ្លះរហូតដល់ថាធ្វើបុណ្យឲ្យបុណ្យជួយហ្នឹងហើយតាមពិតទៅញោមរត់ចោលបុណ្យបើសិនជាក្នុងសន្តានរបស់ញោមសបោបុណ្យមែនអ្នកសបោបុណ្យមែនញោមមិនសូវកើតទុកទេចឹងបានមកឡប់លើកថាដើម្បីដឹងថាចិត្តរបស់ញោមជាអ្នកសម្បូរដែលចិត្តបន់គឺសង្កេតនៅលើផ្លូវចិត្តរបស់ញោមថាញោមអត់សូវកាត់ទុកនឹងបានឈ្មោះថាញោមសម្បូរដែលចិត្តបន់ហ្នឹងហើយសង្កេតណាញោមសង្កេតរៀនពីមហាកុសលហ្នឹងអាត្មាអត់អាចវាស់ថាញោមចេះដឹងបានប៉ុណាចាំមេរៀនបានប៉ុណាទេប៉ុន្តែអ្វីដែលញោមអាចទទួលយកបានពីមេរៀនមហាកុសលញោមត្រូវសង្កេតថាបើចិត្តញោមសម្បូរសក្តីទុកមានន័យថាញោមមិនសូវសម្បូរចិត្តបន់ទេណាផងសំដែងសិក្ខាបញ្ញាសោជាយោការសំបុននាំមកនៅសេចក្តីសុខអញ្ចឹងការសំបុនហ្នឹងគឺបុនដែលកើតនៅក្នុងចិត្តរឿយរឿយហ្នឹងឯងដែលព្រះអង្គសំដែងពីបញ្ញាញ្ជេពុរិសោកជារាកជារាថេណังបុណបណังតំហេឆន្ទាំងកជារាថសិក្ខាបញ្ញាសោជាយោនឹងជាពាក្យពេញណាព្រោះយើងឆ្លប់ទៅលើសិក្ខាបញ្ញាសោជាយោសិក្ខាបញ្ញាសោជាយោហើយពាក្យពេញគឺបញ្ញញ្ជេពុរិសោណាបញ្ញញ្ជេពុរិសាអពុរិសោហ្នឹងហើយបើបរោះធ្វើបន់ជេហ្នឹងថាបើបរោះធ្វើបន់ពុរិសោណាហ្នឹងហើយក៏បីធ្វើបន់នោះឲ្យរឿយរឿយតំហេឆន្ទាំងក៏បីធ្វើសក្តីពេញចិត្តក្នុងបន់នោះហ្នឹងហើយព្រោះថាការសំបន់នាំមកនៅសក្តីសុខអញ្ចឹងព្រះអង្គសម្ដែងហ្នឹងគឺថាបណ្ណបណ្ណឲ្យរឿយរឿយអញ្ចឹងសំរឿយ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 អញ្ចឹងមានន័យថាចិត្តរបស់យើងសម្បូរដោយចិត្តបន់ពេលយើងចេះសម្លឹងឃើញទៅរឿងជាតិក្រោយណោះខ្ញុំធ្វើបន់ខ្ញុំធ្វើទានខ្ញុំអាសាសិលជាតិក្រោយនឹងទៅចេះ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 រហូតដល់ផ្លេចថាកុសលចិត្តដែលចម្រើនហ្នឹងគឺដើម្បីសេចក្តីសុខក្នុងបច្ចុប្បន្នមិនមែនធ្វើថ្ងៃនេះទៅរំពឹងផលនៅថ្ងៃខាងមុខទេថ្ងៃខាងមុខគង់នឹងឲ្យផលប៉ុន្តែយើងបានទទួលក្នុងបច្ចុប្បន្ននេះហើយជាស្រេចគឺគណៈចិត្តដែលយើងសម្បូរដោយសេចក្តីសុខនឹងឯងអញ្ចឹងបានលោកថាអបរាបរៈចេតនានេះវានឹងខូចមិនសូវកើតទេហើយក្នុងមេរៀនមហាកុសលណាខូចតែ2នឹងចានជាងគេគឺអាទី3និងទី4ហ្នឹងធ្វើឲ្យកម្លាំងរបស់មហាកុសលទៅជាថយចុះអញ្ចឹងការចែកទៅមុខទៀតហ្នឹងគឺនិយាយចេតនាទាំង4ហ្នឹងយកមកនិយាយហើយញោមនឹងឃើញអញ្ចឹងមែនគឺខោចេតនា2ហ្នឹងធ្វើឲ្យជាកុសលហ្នឹងទៅជាអោមកៈកុសលណានេះអាត្មាសង្កត់ធ្ងន់ទៅលើចេតនាហ្នឹងព្រោះតិចទៀតយកចេតនាហ្នឹងទៅចែកជាមួយនឹងកុសលហ្នឹងឯងហ្នឹងឯងគឺមិនសូវកើតរ
ោកបញ្ជាក់ថាអញ្ចឹងអញ្ចឹងបានមនុស្សធ្វើបន់ហើយនៅតែខ្វះសេចក្តីសុខហ្នឹងពីព្រោះពេលដែលធ្វើឲ្យផ្លេចបន់ហើយធ្វើឲ្យសុបាយតែពេលហ្នឹងផ្លែតចូលរួមបន់យ៉ាងសុបាយស្ដាប់ធម៌សុបាយជ្រះថ្លាធ្វើទានអីផ្លែតហ្នឹងទៅកន្លែងគណៈពងនៅក្នុងកម្មវិធីបន់ហ្នឹងសុបាយជ្រះថ្លាស្ដាប់អីអីអញ្ចឹងទៅចេញពីបន់មកកាត់ຕົកទៀតហ่าចេញពីបន់មកខោស្វាយចិត្តទៀតហ่าបន់ហ្នឹងផ្លេចអស់ជ្រះថ្លាសុបាយតែផ្លែតហ្នឹងឯងចិត្តហ្នឹងកាត់ຕົកក្តៅក្រហាយរហូតចូលបន់អស់ម៉ាន់រយម៉ាន់រយអស់រាប់ម៉ឺនតែអត់បានសង្កេតពិនិត្យអចេតនាក្រោយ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 ឲ្យញ៉ាំងសក្តីជ្រះថ្លាឲ្យកាត់ខ້ອຍខ້ອຍទៀតហ្នឹងអត់សូវមានផ្លេចអស់ហ្នឹងឯងអញ្ចឹងបន្តទៅទៀតទៅលើចែកហ្នឹងឯងយើងយកចែកជា2នៅក្នុងមហាកុសល8ដួងយើងចែកជាទេហេតុកកុសលនិងទុហេតុកកុសលទេហេតុកកុសលគឺកុសលដែលប្រកបដោយហេតុ3គឺគណៈធ្វើបុណ្យប្រកបដោយបញ្ញាជាញាណសម្បយុទ្ធណាក្នុងលោភៈមូលក្នុងមហាកុសលចិត្ត4ដួងណាញាតិញោមអាកុសលចិត្ត4ដួងជាតហេតុកៈហ្នឹងនៅក្នុងដួងទីប្រមាណខ្លះញោមណាអាចរាប់បានតហេតុកៈកុសលហើយទុកកុសលញាណសម្បយុទ្ធ4ដួងទៀតណាដួងទីប្រមាណខ្លះដួងទី1ទី2ហើយនឹងទី5មួយទៀតនឹងមួយទី7ហ្នឹងហើយ1 2 5 6ចក្រហ្នឹងហើយ1 2 5 6ហ្នឹងហើយបានត្រូវណា1 2 5 6ហើយដល់ពេលតើទុហេតកៈ2 3អត់ទៅ3 4 7 8ណាមកយល់ឡំអញ្ចឹងនៅក្នុងកុសលទោះបីជាកុសលនឹងមានបញ្ញាក៏ដោយក៏អាចខូចចេតនាខ្លះដែរអញ្ចឹងនៅក្នុងតេហេតកៈក្តីទុហេតកៈក្តីទុហេតកៈគឺកុសលដែលខ្វះបញ្ញាហ្នឹងក៏មានអកថាកុសលនិងអោមកៈកុសលដែរណាទាញទៅទាំងពីរអកថាកុសលប្រែថាកុសលថ្នាក់ឧក្រិដ្ឋហ្នឹងហើយកុសលថ្នាក់ឧក្រិដ្ឋយើងធ្លាប់លើពាក្យឧក្រិដ្ឋកម្មអីហ្នឹងណាកម្មធ្ងន់ធ្ងរកម្មខ្លាំងអញ្ចឹងកុសលកម្មថ្នាក់ឧក្រិដ្ឋហ្នឹងគឺចេតនាទាំង4ហ្នឹងបរិបូរហ្នឹងហើយហៅថាឧក្រិដ្ឋឯងហើយតែខ្វះទាំង4ហ្នឹងអត់បរិបូរទេលោកហៅថាអោមកៈអោមកៈហ្នឹងថ្នាក់ក្រោមក៏បានថ្នាក់រងក៏បានថ្នាក់ទាបក៏បានអោហ្នឹងអោឬក៏អវៈប្រែថាក្រោមប្រែថាទាបប្រែថាស្រាច់នៅតាមន័យតែក្នុងទីនេះលោកប្រែថ្នាក់រងទៅឲ្យស្រួលស្ដាប់អញ្ចឹងក៏បានហ្នឹងហើយអញ្ចឹងពីរធំធំហ្នឹងឥឡូវយើងចែកមហាកុសលដោយអកថៈនិងអោមកៈជា4ទៀតមិញនិយាយបំប្រួយមកតែពីរណាអកថៈនិងអោមកៈឥឡូវអកថៈនិងអោមកៈហ្នឹងលោកបរិជ្ជក្តីពី2ឡើងទៅ4ពី4ឡើងទៅ8មាន3វគ្គណាញោមចាំនៃឲ្យបានណា2ទៅ4 4ទៅ8ណាចាំអត់តន់ណាស្ដាប់ឡើងវិញទៅអញ្ចឹងតេហេតកកុសលប្រភេទអុកកថាណាប្រភេទឧក្រិដ្ឋណាហ្នឹងហើយហ្នឹង1ទៅ
ី2តហេតុកៈកុសលអោមកៈណរងហ្នឹងមួយទៅអញ្ចឹងនៅក្នុងតិហេតុកៈហ្នឹងប្រហែលទៅជា4ហ្នឹងត្រង់ថាតិហេតុកៈ1ជាអកុក្រិតតិហេតុកៈ1ជាថ្នាក់រងទុហេតុកៈក៏មានដូចគ្នាទុហេតុកៈប្រភេទអកុក្រិតទុហេតុកៈប្រភេទអោមកៈណរងណាអត់បាក់ចាំឲ្យខ្ញុំស្រួលចាំឯណាមានមកគូមកគូដល់លោកយកប្រម៉ែកជា3អត់ទៅប្រម៉ែកជា8មានតិហេតុកៈឧក្រិតថ្នាក់ទី1ឲ្យឈ្មោះថាតិហេតុកៈអកកាត់ថកកាត់ថាណាអាត្មាដាក់ highlight សក្រហមនេះលោកញាតិញោមប្របាអានណាអានថាអកកាត់ថកកថាអកថកថាអកថកថានេះញោមបន្តិចអាហ្នឹងគឺឃើញពាក្យហ្នឹងមានន័យថាឧក្រិតបំផុតដែរក្រិតថ្នាក់ទី1គឺល្អបំផុតដែរណា the best ឯងល្អបំផុតដែរហើយដល់ទី2តិហេតុកៈកុសលឧក្រិតដែរប៉ុន្តែថ្នាក់រងអញ្ចឹងមានន័យថាចេតនាទាំង4ប្រកាសជាខូចខ្លះហើយអត់ពេញលេងទី1ដឹងថាពេញលេងណាបរិបោទាំង4ហ្នឹងអញ្ចឹងដល់តែឧក្រិតវាខូចចេតនាខ្លះកាលណាតែខូចចេតនាគឺធ្លាក់មកជាអោមកៈអញ្ចឹងដល់វាចូលគ្នាមានន័យថាឧក្រិតបូកនឹងអោមកៈអញ្ចឹងទៅជាអកថោមកៈណែមកពីអកថៈនឹងអោមកៈលេខ2នេះណាណាថ្នាក់រងវានៅឧក្រិតដែរប៉ុន្តែឧក្រិតថ្នាក់ទី2លំដាប់ទី2វារងដោយសារខូចចេតនាមួយអញ្ចឹងទៅជាអកថោមកៈណាអកថោមកៈហ្នឹងហើយអញ្ចឹងនៅក្នុងហ្នឹងចែកជា2គឺអក្រិតហ្នឹងចែកជា2ទៀតអក្រិតធ្នាក់ទី1អក្រិតធ្នាក់រងហើយបានយកតិហេតុកៈតដាលហ្នឹងយកអោមកៈអោមកៈធ្នាក់ទី1អោមកៈធ្នាក់រងណាមានន័យថាលោកវាក្នុងលំដាប់ទៀតមែនប៉ុន្តែវាមានចែកជា2ទៀតវាមែនតែវាមែនអនអក្រក់តែម្យ៉ាងនេះវាមានចំណុចក្នុងលំដាប់ដែរក្រាន់បាដែរដូចទៅយើងលើកពីសាសពកែអញ្ចឹងណាហ្នឹងហើយខាងលើហ្នឹងមានន័យថាពកែដែរប៉ុន្តែគេលេខ1ឯងបានត្រឹមលេខ2ហ្នឹងហើយនៅក្នុងចំណុចទី3ទី4មានន័យថាសិស្សយើងវាអន់ប៉ុន្តែមិនមែនអន់ក្នុងលំដាប់ទៀតមែនតែអន់ពេកឯងអន់ដែរប៉ុន្តែនៅក្នុងលំដាប់អន់ក្នុងចំណោមអ្នកអន់ហ្នឹងខ្លួនឯងគាត់បើជាងគេគាត់បើក្នុងចំណោមអ្នកអន់ណាមួយទៀតនោះគឺថាអន់ជាងគេទៅមកហ្នឹងហើយហ្នឹងលក្ខណៈអញ្ចឹងប្រៀបធៀបមួយមនុស្សអញ្ចឹងអោមកៈហ្នឹងបានទៅជាអោមកកថាឃើញទេវាមានអោមកៈមែនប៉ុន្តែវាមានអកថានៅក្នុងហ្នឹងគឺវាមានលក្ខណៈល្អដែរក្នុងលក្ខណៈទី1អញ្ចឹងវាមានពាក្យអកថានៅក្នុងហ្នឹងដែរអញ្ចឹងទៅជាអោមកកថាដល់ទី4តិហេតុកៈទី4នេះអោមកៈធ្នាក់រងទៅជាតិហេតុកៈអោមកោមកៈហ្នឹងឯអាត្មាដាក់ highlight ទៀតតែញោមយល់ខាងលើមិន highlight ទៀតក៏បានដែរណែអោមកោមកៈអញ្ចឹងគឺទៀបបំផុតឯហ្នឹងរងបំផុតដែរលេខ4ហ្នឹងអញ្ចឹងយើងចាំមានពាក្យអកថកថាអកថោមកៈអោមកកថាអោមកោមកៈនេះមកពីអោមកៈបូកនឹងអោមកៈគឺទៀបហើយទៀបទៀត
វាកម្រិតខ្សោយជាងគេកម្រិតទាបថ្នាក់រងក្នុងអមកៈហ្នឹងទុហេតកៈដូចគ្នាដែរណាញាតិញោមគឺមានអក្រិតមានណាក្រិតថ្នាក់រងជាងទៅមានអុកអអុកកថកថាទុហេតកៈក៏មានអុកកថាមកៈទុហេតកៈក៏មានទេទុហេតកៈអមកកថាក៏មានទុហេតកៈអមកោមកៈក៏មាននឹងដូចទៅយល់ពីទុហេតកៈទុហេតកៈដូចគ្នាឥឡូវនេះហើយលោកញាតិញោមមិនតន់យល់ពីចំណុចទាំងអស់ហ្នឹងឥឡូវដើម្បីឲ្យងាយយល់យើងចូលមកចែកក្នុងន័យទី1តែម្ដងនៅក្នុងការបំផែកជា8ន័យនឹងលោកចែកយកញាណសម្បយុត្តមកចែកមុនអញ្ចឹងញាណសម្បយុត្ត4ដួងលោកចែកជា4ន័យន័យទី1គឺតហេតុកៈអកកថកថាមកពីអកថាបូកនឹងអកថាអក្រិតបូកនឹងអក្រិតណាវាល្អបំផុតល្អណាស់ល្អពេកណាស់ក្នុងបល័យណាហ្នឹងហើយវាមានអតិអតិវិយៈហ្នឹងហើយអញ្ចឹងចេតនាមហាកុសលដែលជាកុសលដែលមានបុណ្យច្រើនយើងនិយាយថាបុណ្យច្រើនអញ្ចឹងទៅវាញាណសម្បយុត្តហើយល្អគ្រប់កាលទាំង4នឹងទៀតគ្រប់ចេតនាទាំង4នឹងទៀតហ្នឹងហើយគឺមុនធ្វើអត់មានរឿងអីត្រូវទាស់ចិត្តទាំងអស់ឧទាហរណ៍ដូចញាតិញោមចង់ធ្វើទៀនចាស់មុនធ្វើញាតិញោមមានលុយគ្រប់គ្រាន់មានសមត្ថភាពគ្រប់គ្រាន់រៀបចំពីខាងដើមត្រៀមមួយអាទិត្យមួយខែពីរខែមួយឆ្នាំអីចឹងទៅរួចជាស្រេចត្រៀមហើយគ្រប់បែបយ៉ាងទាំងអស់អត់មានកន្លែងណាសៅមកទេហ្នឹងហើយសុបាយចិត្តកម្មវិធីបត់មិនតាន់មកដល់ញោមត្រៀមហើយស្រេចឬក៏2 3ម៉ោងមុនក៏ដោយឧទាហរណ៍ថាម៉ោង9លោកមកនិមន្តបិណ្ឌបាតញាតិញោមត្រៀមបាយមួយឆ្នាំសម្លមួយឆ្នាំប្រគេនលោកចុះណែប្រមាណម៉ោង2 3ម៉ោងមុនហ្នឹងញាតិញោមរៀបចំដោយល្អទាំងអស់ចិត្តជ្រះថ្លាតាំងពីលៀងឆ្នាំតាំងពីដាក់អង្ករដាំបាយតាំងពីចិត្តបលែញញឹមបដាសបាយបដាត្រេកអរជាមួយនឹងការងារហ្នឹងបណ្ដាសบายចិត្តទាំងអស់ណាក្នុងការរៀបចំធ្វើដំណើរទៅប្រគេនរៀបចំទេយ្យវត្ថុចង្ហាន់ក្នុងនេះសบายចិត្តទាំងអស់ហើយដល់ព្រះសង្ឃនិមន្តមកដល់ក៏បានត្រៀមចិត្តជ្រះថ្លាទុបីជាជួបព្រះសង្ឃឬក៏ព្រះសង្ឃនឹងឯងអាចថាអង្គខ្លះមិនល្អមិនអីយ៉ាងណាដែលយើងទៅឧទាហរណ៍មិនល្អអីត្រង់ចំណុចណាមួយក៏យើងអត់ទាស់ចិត្តដែរណានេះអាត្មាក៏និយាយថាឧទាហរណ៍តែពេញលោកមិនសង្គ្រាមឬក៏លោកបិណ្ឌបាតអីថែមឬក៏ស្អីស្អីក៏ជារឿងរបស់លោកទៅអត់ខឹងជាមួយលោកអត់តោមនោះជាមួយលោកអីទាំងអស់ដឹកគេកៈនោះអត់មានតោមនោះជាមួយទេមានន័យថាកំពុងធ្វើនឹងល្អទាំងអស់ពេលដែលល្អពីខាងដើមហើយអាទី3នេះក៏នៅតែល្អដដែលមានន័យថារក្សាលំនឹងចិត្តនៅតែល្អចឹងលោកឲ្យពោអីចឹងទៅឬក៏មិនឲ្យពោក្តីលោកនិមន្តទៅបាត់ហើយញញឹមចូលមកក្នុងផ្ទះវិញក៏ញញឹមសบายចិត្តរីករាយត្រេកអរពេញចិត្តនៅក្នុងបន់នោះហ្នឹងហើយហ្នឹងតែអបរចេតនាងាកឡើងយប់ឡើងធ្វើបន់ពីថ្ងៃចឹងយប់ឡើងក៏ញញឹមហត់មែនតែសบายចិត្តតែឃើញហើយសบายចិត្តស្អែកឡើងក៏សบายចិត្តហ្នឹងហើយដល់អបរបរចេតនា
អបរាបរៈនឹងមកពីអបរៈនឹងអបរៈអបរៈនឹងប្រែថាដតីដតីហ្នឹងហើយឬក៏ក្រោយក្រោយក្នុងទីនេះយើងប្រែថាក្រោយក្រោយត្រូវជាងណាក្នុងន័យនេះហ្នឹងហើយអញ្ចឹងក្រោយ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 ទៀតមានន័យថាយូរទៅច្រើនខែច្រើនឆ្នាំក៏ដោយមួយខែមុនមួយឆ្នាំមុន5ឆ្នាំមុន10ឆ្នាំមុនក៏ដោយពេលដែលអ្នកឃើញដល់សេចក្តីល្អដែលខ្លួនធ្លាប់ធ្វើនោះมันមានតោមណោះมันមានការខកចិត្តมันមានភាពសៅហ្មងឡើយអញ្ចឹងអ្នកឃើញសេចក្តីល្អនឹងពេលណាសុបាយចិត្តពេលនោះអ្នកឃើញដល់សកម្មភាពនោះសុបាយចិត្តពេលនោះអញ្ចឹងបានញាតិញោមធ្វើបន់ឲ្យថតរូបថតអីខ្លះក៏ល្អដែរព្រោះអាត្មាពេលខ្លះអាត្មាសង្កេតឃើញចិត្តខ្លួនឯងអញ្ចឹងដែរពេលខ្លះអាមើលទូរស័ព្ទមានពេលខ្លះសើមើលទេយូរមើលម្ដងឯងប៉ុន្តែពេលដែលបើឃើញរូបថតសកម្មភាពដែលខ្លួនធ្លាប់ធ្វើហ្នឹងហើយថាដោយការមុនរយៈមុននោះអាត្មាធ្លាប់កេនក្រេមកៃលោកពេលច្រើនខែហើយហើយជាកន្លះឆ្នាំហើយស្រាប់តែបើកទៅឃើញធ្លាប់ប្រកេនលោកតែអញ្ចឹងទៅក៏នៅឃើញសុបាយចិត្តនៅឃើញចង់ធ្វើទៀតហ្នឹងហើយក៏តេតងទៅខាងក្រេមកៃហ្នឹងឲ្យគេយកមកប្រកេនលោកទៀតតែអាពេលដែលកំពុងបើករូបថតក្នុងទូរស័ព្ទមើលហ្នឹងវាមានអាសក្តីជ្រះថ្លាម្យ៉ាងនឹកឃើញដល់ខ្លួនឯងធ្លាប់ធ្វើហើយវាញ៉ាំងអាចេតនាថ្មីថ្មីហ្នឹងឲ្យចង់ធ្វើទៀតនេះនិយាយពីបាត់វិសាខ្លួនឯងណាណាអញ្ចឹងវាជារឿងល្អមួយដែរដែលយើងអាទោះបីជាយើងមិនធ្វើទៀតក៏ដោយក៏យើងសប្បាយចិត្តថាយើងបានធ្វើល្អអារូបថតណាមិនល្អមួយចំនួនអីមើលទៅมันមានប្រយោជន៍มันអីយើង delete ចោលខ្លះក៏បានដែរវាអត់កុំឲ្យវាពេញ memory ផងតែបើរឿងល្អយើងទុកទៅថ្ងៃក្រោយយើងបើកមើលក៏សប្បាយចិត្តនៅក្នុងអំពើល្អដែលខ្លួនបានធ្វើនឹងវាប្រយោជន៍អញ្ចឹងណាហ្នឹងឯងអញ្ចឹងសប្បាយចិត្តនៅក្នុងអបរាបរចេតនានឹងឯងណាហ្នឹងគឺកើតក្រោយក្រោយអញ្ចឹងបានលោកថាពួកយើងតែងតែភ្លេចញាតិញោមជាទូទៅយើងធ្វើបន់ហើយតែភ្លេចហើយនឹងធ្វើអីខ្លះទេហើយបើរឿងព្រះជាម្អងលោកឲ្យគេធ្វើអាទុដ្ឋគមនីភ័យណាហ្នឹងហើយលោកឲ្យគេកាត់ទាំងអស់ឲ្យអាមាត្យនឹងកាត់ពេលឈឺធ្ងន់ឲ្យគេអានឲ្យស្ដាប់ហ្នឹងហើយនឹងសម័យមុនឥឡូវហ្នឹងយើងអត់ប្របាក់អីទេយើងមានការថតរូបមិនថតក៏បានឲ្យតែយើងចាំបណ្ដៃអាត្មាចេះតែឃើញថាយើងវាភ្លេចបើយើងចាំបាននៅក្នុង memory ម៉ាស៊ីនខួរក្បាលរបស់យើងនឹងចិត្តរបស់យើងអាហ្នឹងក៏នឹកឃើញទៅតែបើយើងដាច់ភ្លេចយើងកត់ឬក៏យើងមើលខ្លួនឯងថ្ងៃក្រោយក្រោយទៀតទៅណែនឹកឃើញក៏យ៉ាងចិត្តនឹងឲ្យកើតជាខាងក្រោយខាងក្រោយទៀតនឹងហៅថាអបរាបរចេតតនាអានឹងគឺល្អញញឹមយើងមើលចិត្តរបស់យើងគឺល្អតាំងពីដើមរហូតដល់ទីបញ្ចប់ហ្នឹងហើយបើយើងមើលនៅក្នុងចិត្តរបស់យើងហ្នឹងយើងសង្កេតមើលថាតើគ្រប់ទាំង4ហ្នឹងឬក៏អត់បើញោមគ្រប់ទាំង4ហ្នឹងកុសលហ្នឹងច្រើនហើយបុណ្យហ្នឹងច្រើនណាស់យើងហៅបុណ្យច្រើនហ្នឹងគឺអបកថកថាហើយនៅក្នុងមេរៀនតកតមេរៀនកម្មនៅក្នុងបោឆានទី5តកតនឹងអាចិនកម្មលើកលើកអញ្ចឹងលើកលើកពីរឿងបាបហើយនឹងបុណ្យមនុស្សខ្លះធ្វើបាបតែម្ដងឯងប៉ុន្តែបាបច្រើនណាស់បាបច្រើនបាបធ្ងន់ទៀតធ្វើរឿងកំហុសតែមួយឯងប៉ុន្តែលោកហៅថាចិនកម្មបានដូចគ្នា
ធ្វើរឿងតែមួយប៉ុន្តែក្តៅក្រហាយមួយជីវិតឧទាហរណ៍ដូចរឿងពបាទអជាតសតសម្រាប់ឪពុកតែម្នាក់ឯងប៉ុន្តែក្តៅក្រហាយរហូតមួយជីវិតស្លាប់ទៅធ្លាក់នរកហ្នឹងហើយរឿងដតីដតីទៀតរឿងធ្វើតែម្ដងប៉ុន្តែអបរាបរចេតនានេះណានេះអាត្មានិយាយតែរឿងល្អហើយរឿងអាក្រក់មានដូចគ្នាចេតនាទាំង4នេះក្នុងអកុសលចិត្ត12មានទាំងអស់ណាចឹងអចិន្នកម្មហ្នឹងលោកឲ្យឈ្មោះមួយទៀតហៅថាពហុលកម្មឬក៏ពហុលកកម្មក៏បានមានន័យថាកម្មដែលច្រើនកម្មដែលចម្រើនគឺកម្មដែលធ្វើរឿយរឿយអចិន្នកម្មហ្នឹងគឺកម្មដែលសន្សំរឿយរឿយប៉ុណ្ណាប៉ុណ្ណឹងណាកម្មដែលធ្វើរឿយរឿយអញ្ចឹងក្នុងបាបមួយដែលយើងធ្វើហើយយើងសើមងរឿយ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 ម្ដងមែនប៉ុន្តែបាបកើតច្រើនដងកើតច្រើនជីវ័នក្នុងវិថីចិត្តអាហ្នឹងក៏ឈ្មោះថាសន្តកម្មឯធ្វើម្ដងឯកើតរឿយរឿយបន់ដូចគ្នាយើងធ្វើតែម្ដងទេឬក៏មិនថាម្ដងឯតិចតួចក៏ដោយលោកលើកហ្នឹងលោកលើកយ៉ាងហោចសំបីតែម្ដងក៏ដោយប៉ុន្តែបុគ្គលហ្នឹងនឹកឃើញហើយសบายចិត្តរឿយរឿយនឹករឿយរឿយកាត់បន់រឿយរឿយកម្មនៅឯងក៏ឈ្មោះថាចិនកម្មដែរមិនចាំបាច់ទាល់តែដាក់បាតលោករាល់ថ្ងៃក៏បានដែរធ្វើម្ដងពីរដងប៉ុន្តែធ្វើឲ្យនឹកឃើញរហូតតែនេះក្នុងន័យនេះមិនមែនមានន័យថាអញ្ចឹងយើងធ្វើតែម្ដងអង្គុយតែនឹករហូតទៅបានណាព្រោះតែធ្វើម្ដងថតរូបអង្គុយតែបើកទូរស័ព្ទមើលថ្ងៃក្រោយមិនបាច់ធ្វើទៀតទេមិនមែនមានន័យអញ្ចឹងទេណាហ្នឹងហើយកុំច្រឡំសារដែរអាត្មាបដិសេធឲ្យថាអញ្ចឹងធ្វើតែម្ដងទៅគេលោកម្ដងអង្គុយចុចទូរស័ព្ទមើលថ្ងៃថ្ងៃមើលតែប៉ុណ្ណឹងទៅថ្ងៃក្រោយលោកមកបិណ្ឌបាតទៀតបាច់ដាក់គេលោកឯងមានន័យអញ្ចឹងឯណាញាតិញោមណាអញ្ចឹងគឺក្នុងន័យហ្នឹងណាពហុលកកម្មហ្នឹងគឺកម្មដែលច្រើនចម្រើនហើយមានកម្លាំងណាកម្មហ្នឹងណាចិនកម្មហ្នឹងមានកម្លាំងជាងណាជាងអាសនកម្មទៀតហ្នឹងហើយលើកលែងទៅគឺរុកម្មចេញហ្នឹងហើយហ្នឹងហៅថាអាកម្មដែលមានកម្លាំងប៉ុន្តែណាឱកាសគឺអាសនកម្មមានឱកាសតែបីកម្លាំងអចិន្នកម្មខ្លាំងជាងនឹងប៉ុណ្ណឹងញាតិញោមណានៃទី2គឺតហេតុកៈអកថាមកៈនេះញោមចេញពីអមកៈមកហើយអមកៈដែលយើងនិយាយមិញហ្នឹងវាទៅជាអកថាបូកនឹងអមកៈអញ្ចឹងមានន័យថាអុក្រិតបូកជាមួយថ្នាក់រងបញ្ចូលគ្នាហេតុអីបានជាយើងថាហាលក្ខណៈចិត្តមួយកើតម្ដងបានតែមួយតែនេះមានអុក្រិតផងឯណាអមកៈផងមកកលីគ្នាកើតក្នុងនេះមិនមែនសំដៅយកគណៈចិត្តមួយទេមិនមែនមួយលីគ្នាទាំងអុកថៈផងទាំងអមកៈផងទេល្អណាស់អាក្រក់វាមិនអាចចូលគ្នាក្នុងគណៈតែមួយទេនេះគណៈផ្សេងគ្នាទៅណាគណៈចិត្តមុនធ្វើផ្សេងកំពុងធ្វើផ្សេងធ្វើរួចហើយផ្សេងចឹងវាគណៈចិត្តផ្សេងផ្សេងគ្នារាប់ជីវ័នហ្នឹងគឺខុសគ្នាឆ្ងាយហ្នឹងហើយចឹងការនេះមួយថ្ងៃមុនក៏មានពីរថ្ងៃមុនក៏មានមួយអាទិត្យមុនក៏មានដែរពុបចេតនានោះមកចំណៈចេតនាល្អចឹងកំពុងធ្វើល្អធ្វើមុនធ្វើល្អកំពុងធ្វើក៏ល្អធ្វើរួចហើយភ្លាមភ្លាមក៏ល្អដល់អបរាបរចេតនានេះទៅជាមិនល្អវិញខោយទី4ណែមិនល្អហ្នឹងវាមានរឿងត្រូវទាស់ចិត្តឧទាហរណ៍ថាឥឡូវកំលើកតែកសលធ្នាក់ទៀនកសលធ្នាក់សិលម្ដងចុះឧទាហរណ៍តែញាតិញោមតាំងចិត្តដំបងចង់រក្សាក្នុងវសានេះចង់រក្សា
ដេហារយៈឧបោសថតាំងចិត្តហ្នឹងរសា3ខែហ្នឹងហ่ะចឹងបានរៀបចំខ្លួនជាហើយជាស្រេចមុននឹងចូលព្រះវស្សាដល់ព្រះវស្សាចូលមកដល់ក៏ចាប់ផ្ដើមរក្សាហ្នឹងហើយកំពុងរក្សាហ្នឹងក៏ល្អហើយចាំ3ខែនៃការរក្សាហ្នឹងក៏ល្អដែរដល់តែនឹកឃើញក្រោយមកទៀតនឹកឃើញរឿងអីដែលនាំឲ្យសៅមកចិត្តនៅពេលដែលរក្សាឧបោសថហ្នឹងហ្នឹងហើយនឹកឃើញឧទាហរណ៍ថាទៅវត្តហ្នឹងណាច្រឡំដាច់សិលណានេះមួយនៅក្នុងអំឡុងនៃការរក្សាឧបោសថហ្នឹងពេលនោះអត់ដឹងខ្លួនទេប៉ុន្តែក្រោយមកពិចារណាទៅនឹកឃើញថាខ្លួនឯងបានដាច់សិលបានដាច់ឧបោសថក្នុងថ្ងៃរក្សាហ្នឹងប៉ុន្តែក្នុងពេលហ្នឹងអត់បានចាប់អារម្មណ៍ទេដល់ពិចារណាក្រោយចេញវាសាអីហើយខែ2ខែ3ខែបាននឹកឃើញដល់ខ្លួនដាច់សិលក្នុងពេលណែរក្សាឧបោសថហ្នឹងនឹកឃើញសៅម៉ងនឹកឃើញអញស្មានថា3ខែនឹងល្អហើយតាមពិតមានកន្លែងអត់ល្អដែរហ្នឹងហើយតែថើច្រឡំមាត់និយាយលេងមួយដូនជីគ្នាឯងអញ្ចឹងទៅឧទាហរណ៍ដាច់មុសាវាតអីចឹងប៉ុន្តែបានចាប់អារម្មណ៍អីចឹងទៅឬក៏បានសម្លាប់សัตว์ហ្នឹងហើយដោយចេតនាណាមួយមុខខំអីផ្លិចខ្លួនអីចឹងទៅឧទាហរណ៍ណាអាហ្នឹងតិចតួចមែនប៉ុន្តែធ្វើឲ្យយើងនឹកឃើញហើយយើងអត់សប្បាយចិត្តថាខ្លួនឯងអត់រសារបានល្អក្នុងរយៈពេល3ខែផងណាឬក៏ចៅមកលេងអីមួយចៅអីចឹងទៅហ្នឹងហើយមើលនេះមើលនោះមួយចៅអីចឹងទៅចៅបើកទូរស័ព្ទឲ្យមើលច្រឡំដាច់សិលអីចឹងទៅដូចញោមលើកចឹងមើលចៅមើលអីជួយមើលចៅអីចឹងហ្នឹងហើយកាលពីកំពុងរក្សាហ្នឹងអត់បានចាប់អារម្មណ៍អីទេសាហើយគិតថាខ្លួនឯងល្អដែរបើនឹកឃើញដូចថាមករៀនធម៌មួយថ្មអាត្មានិយាយថាអើញាតិញោមតើមើលអីមួយចៅក្នុងទូរស័ព្ទអីអីហ្នឹងចម្រៀងកៅចាក់ញោមបើកចម្រៀងអីចៅអីជាដើមដាច់សិលដែរណាឧទាហរណ៍ចឹងចុះញោមសម្រាប់នឹកឃើញអញអត់ល្អផងចឹងដល់តែពេលចឹងទៅយកអារឿងមិនល្អបន្តិចបន្តួចហ្នឹងតាមពិតក្នុងរយៈពេល3ខែហ្នឹងដាច់សិលតែ2 3ដងទេតែ2 3ថ្ងៃទេប៉ុន្តែ90ថ្ងៃហ្នឹងដាច់អស់តែ3ថ្ងៃ87ថ្ងៃទៀតអត់សុបាយចិត្តតាមពិតខូចអស់តែ3ថ្ងៃសោះតាមគាត់ឧទាហរណ៍ណាពួកមនុស្សយើងវាចាប់បានអារឿងល្អរឿងមិនល្អហ្នឹងតិចបន្តួចគឺឆាប់មើលឃើញតែរឿងល្អតែតែមិនសូវនឹកឃើញអញ្ចឹងរឿង87ថ្ងៃទៀតល្អអត់មើលឃើញមើលឃើញតែมันល្អ3ថ្ងៃហ្នឹងការទៅជាมันសុបាយចិត្តអញ្ចឹងតើអញ្ចឹងពេលនឹកឃើញពេលណាក៏សើមកពេលនោះទៅឃើញអញអត់ល្អអញអត់ល្អអញមិនបរិសុទ្ធអីជាដើមទៅនឹងកុសលគណៈសិលអញ្ចឹងឯគណៈក្រោយនេះក្រោយទៀតពីបីខែមួយឆ្នាំអីទៅនេះហើយហ្នឹងហើយដែលធ្វើឲ្យយើងមិនបានសេចក្តីសុខទៅបានកណ្ដៅកាហាយបានពោលរឿងតិចតួចមួយហ្នឹងអ្នកខ្លះសើមកដាច់សិលតែម្ដងហ្នឹងសើមករហូតតាមពិតសិលខ្លួនឯងល្អមកយូរហើយអាត្មាធ្លាប់អញ្ចឹងដែរហ្នឹងអាត្មាធ្លាប់ដឹងខ្លួនឯងអញ្ចឹងហើយក៏ធ្លាប់កាត់ចិត្តហ្នឹងដែរចាណាទៅដល់សិលរបស់ខ្លួនឯងនេះធ្លាប់ត្រូវទោសធ្លាប់អីហ្នឹងដូចអាត្មាឡប់ក្នុងថ្នាក់នេះនឹងអាត្មាធ្លាប់និយាយអត់ទេអាត្មាធ្លាប់ឆាន់មីល្ងាចជាមួយត្រីខ
ម្ដងឆានមី2កញ្ចប់ត្រីខមកកប៉ុងកាលពី17ឆ្នាំមុនអានៅសាមណេរទៅរៀននៅអាស្ទឹងកញ្ញុងអាហ្នឹងវត្តប្រសង់មកពីភូមិមីអីហ្នឹងលោករៀនចប់មកបើកសាលាហ្នឹងរៀនបល័យរៀនអភិធម្មអីហ្នឹងមុននឹងមកនៅវត្តមលីរតណានៅសាមណេរទៅរៀនក្រុនចាញ់វិលមុខក្អួតអីអីឆានបាយអត់ឆានកើតបាយដល់3ថ្ងៃដល់ពេលមួយពេលល្ងាចដាក់ថ្នាំណីវារៀងត្រូវឃ្លានចុះបើដាក់ក្អួតដាក់ក្អួតដាក់ក្អួតណែពេលមួយនៅមួយលោកតាលោកចុះទៅក្រោមនៅលើភ្នំលោកតាចុះទៅក្រោមអស់ឃើញមីលោកតាសល់ពេលល្ងាចបែរຕ້ອງ6 7ហ្នឹងហើយ1 7យប់ឃើញញ័រសាច់ឃ្លានតែឃើញកើតទេតែលោស្លាប់ថ្ងៃស្អែកហ្នឹងដាក់បាយពីថ្ងៃមួយថ្ងៃអត់ចូលសោះត្រមសិនហ្នឹងកុំឲ្យលោកតាដឹងដាំទឹកក្តៅនៅលើភ្នំមានច្រានកាសមានអីទេដាំឆុងដាក់ឡើងឆ្អែតឆ្អែតឲ្យដោះថ្មិញទៅអីលោកតាមកថ្វាយអង្គមលោកតាសុំតនកម្មអត់ដាច់សិលទេត្រូវតតទោសហ្នឹងហៅថាត្រូវតនកម្មណែនឹងឆ្អែតឲ្យលោកតាក៏ដឹងលោកអត់បន្ទោសអត់អីទេលោកអត់មាត់ទេឃើញណាព្រោះសិនទៅអីទេប៉ុណ្ណឹងហ្នឹងហើយអញ្ចឹងអឺក្រោយមកទៀតជាទៅនឹកឃើញរឿងហ្នឹងឆានបាយល្ងាចឆានមីល្ងាចឆានមីល្ងាចអញ្ចឹងអារឿងល្អទាំងប្រមាណហ្នឹងភ្លេចអស់វាទៅជានឹកឃើញអារឿងមិនតិចហ្នឹងណាយដល់អញ្ចឹងទៅបានយកធម៌មកពិចារណាច្រើនទៅនឹកឃើញថាក៏ប៉ុណ្ណឹងសោះវាអត់មានអីអាចារ្យផងឆ្អែតអស់ហើយចូលកពស់កពះអស់ហើយបន្តបងចូលបន្ទប់ទឹកចូលបកុនអស់ហើយប៉ុន្តែនៅតែយកមកគិតឥតប្រយោជន៍បានអាត្មាឈប់គិតទៅឈប់គិតអស់ជាច្រើនឆ្នាំមកហើយប៉ុន្តែគាត់នៅប៉ុណ្្នឹងគឺវាបដិសារីអស់ឡើងច្រើនខែនេះនៅឃើញខុសនៅឃើញអញខុសហើយតាមពិតរឿងមួយចំនួនទៀតដែលយើងត្រូវទោសមិនមែនតែរឿងឆានល្ងាចព្រោះត្រូវតនកម្មមួយហ្នឹងគាត់រឿងឃ្លាកស្បង់ជីវរខុសក៏ត្រូវតនកម្មទោសស្មើនឹងឆានបាយល្ងាចដែរនោះគាត់ឃ្លាកជីវរមិនជាបរិមណ្ឌលទៅចន្លោះស្រុកមិនសង្រួមភ្នែកត្រូវដូចទៅគ្នានោះហ្នឹងហើយវាមានរឿងច្រើនទៀតដែលត្រូវតនកម្មមិនមែនតែរឿងមួយហ្នឹងណាហ្នឹងហើយរឿងកាន់ប្រាក់កាន់អីអស់ឡើងជាច្រើនខែមិនក៏មិនខ្វល់តែរឿងមួយហ្នឹងទៅប្រហែលតែគ្នាហ្នឹងយ៉ាងទៅយករឿងហ្នឹងមកគិតច្រើនទៅបាននឹកឃើញអូអានេះធ្វើឲ្យខ្លួនឯងកើតຕົកតែអត់ប្រយោជន៍ផងមានតែរឿងផ្សេងទៀតបើយើងចេះតែអង្គុយខ្វល់តែរឿងអាក្រក់ដែលយើងបានធ្វើហ្នឹងពីនៅតែកើតបាបចេះរឿងល្អដែលយើងសង្រួមបានល្អយើងធ្វើល្អបានថឹងគិតតែអញ្ចឹងគឺធ្វើឲ្យអាត្មានឹងតែងតែពិចារណារឿងដែលណាដែលក្រក់អត់សូវគិតវាទេទម្លាក់វាចោលមិនមែនថាមិនគិតសោះទេតែដឹងខ្លួនដឹងហើយ delete វាចោលដឹងហើយ delete វាចោលណែបញ្ចូលអតិណ្ណ័យល្អល្អថ្មីថ្មីបញ្ចូលបន្ថែមទៀតនឹងចឹងនឹងជាបាពិសោតដែលអាត្មាធ្លាប់កដៅហាយហើយរឿងມັນជាធំដុំអីផងប៉ុណ្ណឹងសោះទាំងក្នុងសង្គមតែនិយាយប៉ុណ្ណឹងញាតិញោមជេរថាអូມັນល្អអីចេះចុះថឹកតែអាត្មាມັນខ្លាចនឹងការនិយាយព្រោះវារឿងខុសមែនហ្នឹងហើយអញ្ចឹងតែມັນល្អខាងក្រៅនឹងឯងវាភ្លេចហ្នឹងដូចអាត្មាថាអញ្ចឹងភ្លេចសក្តីល្អមិនថឹកធ្វើខុសតែមួយនឹកសើមកមកជីវិតដូចរឿង
សិទិនភិក្ខុអញ្ចឹងខំបួសមកសង្រួមយ៉ាងល្អលះទ្រព្យសម្បត្តិលះប្រពន្ធលះអីមកបួសតែធ្វើរឿងខុសតែមួយហើយព្រះអង្គបញ្ញត្តិប្រាជ្ញាហ្នឹងលោកអត់ត្រូវប្រាជ្ញាប៉ុន្តែយករឿងហ្នឹងមកដុតបំផ្លាញចិត្តខ្លួនឯងអញខុសអញខុសអញណាមិនគួរអញ្ចឹងអញគួរអញ្ចឹងអញគួរអញ្ចឹងហើយអាសិលបរិសុទ្ធល្អមកហើយព្រះអង្គដើមបញ្ញត្តិហ្នឹងព្រះអង្គអត់បញ្ញត្តិថាខ្លួនឯងត្រូវអាបត្តិប្រាជ្ញាហ្នឹងបានគិតថាអញត្រូវទោសធ្ងន់អញធ្វើរឿងធ្ងន់ព្រះបញ្ញត្តិអាបត្តិហ្នឹងធ្ងន់ណាស់ហ្នឹងហើយទីបំផុតអស់លេងហើយបើមិនលះចោលទេអាចទៅជាអចិន្នកម្មបានណារឿងតែមួយប៉ុន្តែអចិន្នកម្មរឿងសតិនវិខណាអចិន្នកម្មតែម្ដងណារឿងវិខមួយទៀតអាមួយអេក្រាបាត់អេក្រេនឹងបួស20000វស្សាសម័យកាលដែលមនុស្សអាយុវែងបួស20000វស្សាច្រើនណាស់ញាតិញោមបើគិតពីបនហើយក្នុងកម្ពីនឹងពយល់ថាលោកជាមនុស្សមានសិលល្អសង្រួមទៀតល្អទៀតមែនវិខអាឡាជីអីទេដល់ពេលមួយលោកធ្វើដំណើរតាមផ្លូវទឹកទឹកវាគួចណាទូកលោកទៅលោកក៏ធ្លាក់ទឹកទៅហ្នឹងហើយធ្លាក់ទឹកញាតិញោមដឹងហើយជីវររបស់លោកអត់ស្រួលទេតែធ្លាក់ទឹកធ្ងន់ណាស់អាត្មាធ្លាប់ចុះទាំងជីវរដឹងហើយអត់បានទេហ្នឹងហើយតែអត់ប្រឡែងជីវរចោលហ្នឹងដាក់ខ្យល់ហើយជីវរហ្នឹងវាជប់ទឹកណាដាក់លៀមទាញទៅមកហើយវិខនោះឯងលោកកំាញ់ទៅយកទាញស្លឹកឈើស្លឹករៃទឹកជាប់ដើមឈើហ្នឹងវាដោះដើមដោះនៅក្នុងទឹកហ្នឹងដាច់ស្លឹកឈើទៅក៏កាត់ការសៅមកចិត្តហ្នឹងតែមកចិត្តនឹកឃើញតែខ្លួនឯងត្រូវបាត់អត់បានសំដែងហ្នឹងឯងជីវរនៃចិត្តហ្នឹងនឹកឃើញអញ្ចឹងស្លាប់ទៅទៅបដិសន្ធិនៅក្នុងកំណើតនៃសត្វនិករាជហៅថាអេការាបាត់និករាជទៅត្រូវអាបាត់មួយក្នុងចន្លោះនៃការស្លាប់របស់លោកនឹងនៃការចុតិចិត្តរបស់លោកនឹងឃើញទេអញ្ចឹងយើងមើលថាអំពើល្អហេតុអីខំរិះសាសិលខំបួសរហូតដល់20000ឆ្នាំមកល្អបើគិតពីជីវិតនៃចិត្តនឹងនឹងថារាប់មិនកើតទេញាតិញោមរាប់មិនអស់ហើយមិនសេចក្តីល្អកញ្ញាមអស់ហើយបបួសច្រើនឡើងឡើងហើយបែរជាមកឲ្យរឿងតូចមួយកប៉ិកប៉ុកមួយធ្វើឲ្យទៅធ្លាក់ទៅក្នុងអបាយភូមិហើយដល់ពេលធ្លាក់ទៅកើតជាសត្វនាគនៅក្នុងទឹកនឹងលោកក្តៅក្រហាយចិត្តអញខំបួសយូរហើយហេតុអីមកកើតជាសត្វនាគរាជដោះហើយកើតនាគរាជញាតិញោមមិនមែនអាចចំណៃអាហារទៅធ្វើបាបថែមទៀតហើយទៅស៊ីសាច់ស៊ីអីណាតែឃើញក្តៅក្រហាយក្នុងចិត្តព្រោះតែរឿងមួយអញ្ចឹងបានថាក្នុងចេតនាល្អហ្នឹងញាតិញោមមើល4ចេតនាខូចតែមួយហ្នឹងតែមួយហ្នឹងក៏មិនស្រួលដែរអាចធ្វើឲ្យធ្លាក់បាយភូមិបានមួយហ្នឹងណាយក3ទៀតអត់បានទៅខូចមួយដល់3ខូចមួយអញ្ចឹងហៅថាទេតកឧបធម្មកៈហ្នឹងហើយនេះជាជាបទពិសោធន៍ញាតិញោមពិចារណាបានច្រើនកុំឲ្យធ្វើបន់ហើយបាយបុណ្យហ្នឹងវាអត់បានទៅជួយអញ្ចឹងយើងតែងតែនិយាយថាធ្វើបុណ្យហើយបុណ្យអត់ជួយហ្នឹងមិនបុណ្យមិនជួយទេបុណ្យចាំតែជួយហ្នឹងឯងប៉ិនសំខាន់យើងយកបុណ្យបានអត់ហើយបុណ្យមែនអត់ទទួលបុណ្យបានអត់មិនបុណ្យមិនជួយទេទោះបីធ្វើអក្រក់ច្រើនក៏ដោយវាលែងតែគរុកម្មធ្វើបាបច្រើនយ៉ាងណាក៏ដោយណាគោខេតកៈសម្រាប់គោអស់55ឆ្នាំ
50ឆ្នាំនឹកឃើញសេចក្តីល្អក្នុងថ្ងៃចុងក្រោយនៃការចុតិឲ្យសិលមិនទាំងគ្រប់សិលផងបានតែត្រឹមសៃណត្រៃសនៈគមក៏ទៅកើតសុគតិបានដែររឹកដាតបានអត់បានទាំងសោតបាណាទិបាតាវេរមណីផងចឹងបានថាឲ្យតែយើងបំភ្លេចបានយើងអត់នឹកឃើញបាននៅតែមានឱកាសល្អនឹងបានទេណាញាតិខ្ញុំតែតិចតួចក៏ទៅកាន់សុគតិបានដែរបាបក៏ដូចគ្នាហើយទី3គឺទេហេតកៈអោមកកថាណែអោមកៈខាងដើមតែវានៅក្រិតថ្នាក់ទី1អោមកៈកម្រិតទី1អោមកកថានឹងអោមកៈនឹងអកថាតោះឥឡូវយើងតទៅមុខទៀតអញ្ចឹងនៅក្នុងចំណុចទី3នេះគឺខូចអស់ចេតនាទី3វិញណាអោមកៈនេះខូចទី3វិញមុនធ្វើល្អកំពុងធ្វើល្អតែធ្វើហើយភ្លាមភ្លាមហ្នឹងអត់ល្អទេនឹងឃើញហើយសើមកចិត្តភ្លាមភ្លាមហ្នឹងហ្នឹងឯងឧទាហរណ៍ថារឿងណាព្រះសាសិលតដាលចុះហ្នឹងឯងមុនធ្វើរៀបចំអីក្នុងការរសាហ្នឹងល្អណាពងសមាទានហ្នឹងហើយវាចាក់ក៏ល្អដែរឧទាហរណ៍បោសតចឹងចុះថ្ងៃបោសតធម្មតាហ្នឹងតាំងចិត្តត្រៀមហើយស្អែកថ្ងៃសិលតាំងចិត្តក្នុងការធ្វើហើយសមាទានក៏រសាថ្ងៃហ្នឹងល្អដែរហ្នឹងហើយគិតថាល្អណាបញ្ញាកាលវាអាចខុសឆ្គងណាមួយកើតឡើងឧទាហរណ៍ថាធ្វើម្ហូបឲ្យកូនកូនឃ្លានញ៉ាំធ្វើទៅច្រឡំភ្លក់ប៉ុន្តែអត់ដឹងថាខ្លួនឯងដាច់សិលទេនៅគិតថាខ្លួនឯងល្អអញ្ចឹងត្រាប់តែស្អែកឡើងនៅឃើញណាអញមិនសិលមិញកូននិយាយថាម៉ាក់មិនសិលមិញដូចម៉ាក់ធ្វើម្ហូបឲ្យខ្ញុំឮថាម៉ាក់ឯងអឺវាសាសិលបោសុតទេមិនសិលមិញឃើញម៉ាក់ឯងភ្លក់ម្ហូបតាមភ្នាក់ខ្លួនព្រឹតអើមែនហ្នឹងហើយអត់ដឹងខ្លួនអញ្ចឹងពេលខ្លះធ្វើអត់ដឹងខ្លួនណាអត់ដឹងថាខ្លួនឯងខុសទេតាមពិតដាច់សិលបាត់ហើយដាច់នៅក្នុងវិការសកាបាត់បែបភ្លក់ម្ហូបហ្នឹងហើយតែអញ្ចឹងទៅនឹកឃើញសៅហ្មងស្អែកឡើងហ្នឹងនឹកឃើញអញអត់ល្អសោះគួរណាអញ្ចឹងគួរឲ្យបន្ទោសកូនទៀតកាលខឹងកូនទៀតណាខឹងកូនស្ដីបន្ទោសឲ្យកូនកូនអញមិនប្រាប់ម៉ែផងអីអីអីអញ្ចឹងម៉ែហារសាបោសិតម៉ែតាំងចិត្តថែមកូនឯងណាគួរណាធ្វើបាបម៉ែអញ្ចឹងសោះឧទាហរណ៍អញ្ចឹងហើយទៅជាស្ដីបន្ទោសឲ្យកូននឹកឃើញថាខ្លួនឯងមិនល្អសើមកនេះទៀតហ្នឹងហើយប៉ុន្តែត្រាប់តែពេលហ្នឹងថ្មីថ្មីហ្នឹងគឺអត់សុខចិត្តទេនឹកឃើញថាសិលរបស់ខ្លួនឯងសើមិនគ្មានល្អអីទេណ៎អញ្ចឹងក៏ស្រាប់តែខែក្រោយពីខែក្រោយទៀតទៅក៏នឹកឃើញដល់ថ្ងៃហ្នឹងឡើងវិញណានឹកឃើញដល់សេចក្តីល្អរបស់ខ្លួនឡើងវិញក៏នឹកឃើញថាគាត់ណាប៉ុណ្ណឹងមានស្អីហ្នឹងហើយ7ទៀតល្អតើគាត់ណាដាច់មួយតើចោលឲ្យមួយហ្នឹងទៅបាន7ហើយតើបាន7សខាបាត់ហើយតើណាយកអាចំណុចល្អហ្នឹងយកមកគិតឡើងវិញទៅកុំទៅសើមកអីណាបន្តខំរសាសក្តីល្អឲ្យតទៀតទៅបាន7ដែរយកទៅហ្នឹងហើយអញ្ចឹងរឿងហ្នឹងវាទៅជាល្អទាំងអស់សម្បីញាតិញោមរសាសិល5ក៏ដែរផ្លាត់ដាច់មួយហើយយើងសើមកយើងកុំគិតរឿងសើមកទៅយើងថា
ចឹងហើយនោះក៏បាន4ដែរយកទៅហ្នឹងហើយកុំសៅហ្មងចឹងបានមានអារឿងនៅក្នុងពេទវត្ថុគាត់កើតទៅជាពេលស្លាប់ទៅគាត់កើតជាវិមាននិកប្រែតហ្នឹងហើយតាមពិតទៅកម្លាំងកម្មរបស់គាត់ក៏ត្រូវធ្លាក់រੂរឿងគាត់ចិញ្ចឹមជីវិតគាត់រស់ស៊ីលក់ត្រីក៏បាណាតិបាតហ្នឹងចិញ្ចឹមជីវិតហ្នឹងឯងគាត់ចិញ្ចឹមជីវិតដោយអាជីវកម្មខុសហ្នឹងឯងគាត់សម្លាប់គាត់កាយមកគាត់ស្ដាប់ធម៌ត្រាំអីគាត់ដឹងសួរលោកអាលោកចាស់ខ្ញុំកណាធ្វើម៉េចបើខ្ញុំកណាដូរមុខរបរបានទេខ្ញុំកណាគួរសាររស់មកដោយសារតែរឿងហ្នឹងមកហើយលោកចាស់តើខ្ញុំកណាមានវិធីណាបដូរមុខរបរបានគាត់ប្រាប់លោកច្បាស់អញ្ចឹងតែបដូរអត់បានទេលោកក៏ឲ្យយោបល់មិនបានប្រាប់ថាញោមបដូររបរទៅរស់ស៊ីអីផ្សេងទៅគាត់ប្រាប់អស់ហើយថាមិនដឹងទៅរស់អីទេលោកក៏មិនអាចផ្ដល់ប្រឹក្សាឲ្យគាត់ថាទៅរស់អីបើឲ្យទៅរស់អីដែលខុសពីហ្នឹងគាត់ដឹងទៅរស់ស៊ីអីបើគាត់ចេះគាត់កាក់កបគាត់យើងខ្មែរយើងថាកាក់កបអញ្ចឹងគាត់ធូរធារយ៉ាងជីវភាពដោយសារមុខរបរហ្នឹងអញ្ចឹងលោកអត់បានទៅហាមគាត់ឲ្យញោមឈប់រស់ស៊ីទេលោកគ្រាន់តែឲ្យយោបល់ពួកគាត់រៀបរាប់ពីផលលំបាកមកគាត់អស់ហើយលោកគាត់ទៅផាមថាឥឡូវញោមរស់ស៊ីចាំងពីព្រឹកតែញោមឈប់លក់ដូរហ្នឹងស្មើម៉ានម៉ោងម៉ានស្មើណាមិនសួរម៉ោងសួរពេលណាអញ្ចឹងគាត់ក៏ប្រាប់ថាខ្ញុំកណាពេលល្ងាចទៅខ្ញុំកណាឈប់ហើយណាឈប់ធ្វើហើយអញ្ចឹងលោកថាហ្នឹងហើយញោមមួយថ្ងៃពីព្រឹករហូតដល់ល្ងាចហ្នឹងខ្ញុំធ្វើអត់បានទេមិនអញ្ចឹងណាកណាលោកចាស់អញ្ចឹងញោមចាប់ពីល្ងាចទៅដែលញោមឈប់រស់ស៊ីហ្នឹងខ្ញុំតាំងចិត្តរក្សាសិលរហូតដល់ថ្ងៃស្អែកទៅតទល់គ្នានឹងញោមធ្វើមុខរបររបស់ញោមថ្មីហ្នឹងអញ្ចឹងញោមតាំងចិត្តមកយប់ហ្នឹងកុំគិតពីរឿងបាណាតិបាតដែលញោមបានធ្វើហ្នឹងញោមរក្សាសិលចាប់ពីពេលដែលញោមឈប់រស់ស៊ីពេលល្ងាចហ្នឹងទៅគាត់ក៏តាំងចិត្តធ្វើបានគាត់ធ្វើតាមលោកហ្នឹងរឿយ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 ទៅលោកក៏បានចង្អុលបង្ហាញឲ្យញោមទៅរស់ស៊ីមុខរបរហ្នឹងទៀតលោកក៏ឲ្យយោបល់ប្រាប់ថាបើញោមជិះមិនបានដឹងធ្វើម៉េចតែអាត្មាមានយោបល់ប្រាប់ញោមទៅប៉ុណ្ណឹងញោមធ្វើបានប៉ុណ្ណាបានប៉ុណ្ណឹងញោមធ្វើកើតពេលថ្ងៃញោមធ្វើពេលយប់ញោមធ្វើកើតពេលយប់ញោមធ្វើពេលថ្ងៃណានេះជាជំរើសដែលលោកផ្ដល់ឲ្យអញ្ចឹងគាត់យកជំរើសមួយត្រង់ថាអាជីពរបស់គាត់នៅតែធ្វើដដែលប៉ុន្តែឲ្យតែពេលល្ងាចឡើងគាត់ឈប់រស់ស៊ីគាត់ចាប់ផ្ដើមទៅឋានសិលបានពីពេលល្ងាចរហូតដល់យប់ទៅសិល5ហ្នឹងណាណងរហូតដល់តែស្លាប់ទៅគាត់នៅតែកាត់ប្រែតដែរប៉ុន្តែវាមានការប្រែអញ្ចឹងពេលថ្ងៃណាដឹងថាត្រូវដបងត្រូវបណ្ដុងហ្នឹងហើយហ្នឹងហើយប៉ុន្តែដល់តែពេលយប់ឡើងទាំងគាត់នៅក្នុងវិមានដ៏ស្កឹមស្កាយសោយសុខដ៏ល្អព្រោះសិលដែលរសារពេលយប់ហ្នឹងឯងដាច់ពេលថ្ងៃវាត្រូវគេវាយដំច្រំធាក់ធ្វើបាបពេលថ្ងៃដល់ពេលយប់ទៅសោយសុខក្នុងវិមាននឹងបានឲ្យឈ្មោះថាវិមាននៃកាត់ប្រែហ្នឹងហើយអញ្ចឹងគាត់អាចរក្សាចិត្តគាត់បានណាគាត់អាចរក្សាចិត្តគាត់បានគាត់អត់សូវមកអាពេលថ្ងៃធ្វើអីធ្វើអីគាត់ដឹងថានឹងបាបហើយប៉ុន្តែគាត់អត់សូវមកឯងគាត់នៅតែរក្សាសេចក្តីល្អរបស់គាត់ធ្វើបានប៉ុណ្ណាគាត់ធ្វើប៉ុណ្ណឹងនេះអាត្មាគាត់បញ្ជាក់ថាទោះបីជាភ្លាមភ្លាមហ្នឹងឯង
ឧទាហរណ៍ថាគាត់ដូចថាយប់ហ្នឹងឲ្យស្អែកឡើងគាត់ទៅធ្វើបាបទៀតក៏គាត់នៅតែរីករាយជាមួយនឹងអំពើល្អរបស់គាត់គាត់អត់ធ្វើឲ្យចេតនានៃការថយភៀនភៀមហ្នឹងម្សិលមិញធ្វើឲ្យមួយសៅម៉ោងម្សិលមិញអញ្ញត្តិសាបានពេញមួយថ្ងៃគាត់អត់សៅម៉ោងគាត់នៅតែធ្វើអញ្ចឹងរហូតហើយគាត់នៅតែរីករាយនឹកឃើញពេលណាគាត់នៅតែសប្បាយចិត្តជាមួយនឹងអ្វីដែលគាត់អាចធ្វើបានធ្វើម៉េចវាជាហិតបានឃើញទេអាហ្នឹងស្មារតីគាត់បញ្ជាក់ថារឿងរបស់គាត់ហ្នឹងគាត់អាចរសារចិត្តរបស់គាត់ឲ្យមិនឲ្យសៅម៉ងភ្លាមភ្លាមនឹងបានទោះបីបានតែពាក់កណ្ដាលក៏ដោយហ្នឹងហើយហើយតម្រាំយើងល្អទាំងអស់មានអីទៀតអ្នកញោមណាវាកាន់តែសប្បាយចិត្តគូត្រេកអរអ្នកញោមរសារបានគាត់ផ្លត់ស្នៀតម្ដងម្កាលមានបញ្ហាអីហ្នឹងហើយហើយនៃទី4គឺតហេតុកៈអោមកោមកៈណានេះគឺខូចទាំងពីរតែម្ដងនេះយ៉ាប់ជាងគេណាណាអោមកោមកៈមកពីអោមកៈបងអោមកៈអញ្ចឹងមានន័យថាមិនល្អថ្នាក់រងបងថ្នាក់រងវាមិនមិនល្អទាំងអស់ណាវាល្អពីរខូចពីរអញ្ចឹងក្នុងនេះមិនធ្វើល្អកំពុងធ្វើល្អធ្វើរួចហើយមិនល្អធ្វើរួចហើយយូរយូរភ្លាមភ្លាមក៏មិនល្អនឹកឃើញពេលណាក៏មិនល្អអញ្ចឹងទៅឧទាហរណ៍ដូចរឿងនៃស្រួលស្ដាប់មានតែរឿងរឿងអីមានតែរឿងទៀនសិលទៀនសិលហ្នឹងមានរឿងអីខ្លះក្រៅពីទៀនសិលមកញោមមើលញោមណាស្ម័គ្រចិត្តជួយឧទាហរណ៍មួយរឿងភាវនាមួយចាញោមណាឧទាហរណ៍បានទៅក្នុងភាវនាឧទាហរណ៍ថាឥឡូវដល់ដល់មកភាវនាហើយនៅពេលដល់ដល់មកភាវនាហើយសប្បាយចិត្តណាស់ត្រៀមរួចជាស្រេចតើឥឡូវមក6អង្គុយសមាធិអញ្ចឹងសប្បាយចិត្តក្នុងការមុតទឹកក្នុងការធ្វើសេចក្តីទាំងអស់នៅពេលដែលសមាធិនោះក៏សប្បាយចិត្តដែរក៏ប៉ុន្តែនៅក្នុងសមាធិហ្នឹងក៏មានអារម្មណ៍រវើរវាយដែរអញ្ចឹងរួចហើយនៅពេលដែលចប់សមាធិចប់សមាធិចាំតំណឹកឃើញថាអីមិនប្រហែលមួយម៉ោងអត់ដល់លេខថាជាងជាងកន្លះម៉ោងដែរអត់ចាប់អារម្មណ៍តាទៀតចិត្តមកវិញវារឹងរវល់រវាងចឹងអុយនឹងខូចអស់កន្លះម៉ោងចិត្តមកវាសើបោះស្ដាយបែបដល់ពេលហើយចឹងអុយមកទៀតនឹកឃើញពី3 4 5ថ្ងៃមកទឹកមកទៀតនឹកឃើញថាអីប្រហែលថ្ងៃហ្នឹងថ្ងៃមុននោះអត់សូវគួរទៅបានល្អទេព្រោះអីអត់មានក្មេងអត់មានមនុស្សអីនៅផ្ទះសោះនៅតែម្នាក់ឯងមិនគួរឲ្យខូចចឹងថ្ងៃហ្នឹងគឺថ្ងៃល្អមកថាមានមនុស្សនៅក្នុងផ្ទះតែថាបើអត់មនុស្សនៅក្នុងផ្ទះថុំខែតែបាត់ធ្វើឲ្យខូចទៅហ្នឹងអញ្ចឹងវាគួរថាថាល្អចឹងវាអារម្មណ៍នោះវាអត់ល្អដែរបងកន្លែងហ្នឹងអញ្ចឹងរំលងមកទៅថានឹកឃើញស្ដាយថ្ងៃសិលចឹងថាពីថ្ងៃសិលចឹងហ្នឹងមកគួរឲ្យស្គាល់ឲ្យស្គាល់ខំចឹងថ្ងៃសិលគួរតែល្អទាំងអស់អញ្ចឹងបងចាំថ្ងៃគំនាបអងបាទញោមហ្នឹងហើយហ្នឹងក៏សាលធនៈភាវនាមកជួយរួមថែមឧទាហរណ៍ហ្នឹងតិចចាឧទាហរណ៍ញាតិញោមចម្រើនភាវនាហ្នឹងញោមចម្រើនមិនត្រូវអព្យាស្រ័យរបស់ខ្លួនហ្នឹងហើយតែញាតិញោមខ្លះចម្រើនកម្មដ្ឋានទៅអត់ត្រូវអព្យាស្រ័យគាត់ចម្រើនទៅអត់ស្ងប់ឯងដូចញាតិញោមខ្លះគាត់តោសច្ចរិតប៉ុន្តែគាត់ទៅចម្រើនអសុបពួកអសុបគេសម្រាប់អ្នករាគៈចរិតដល់ពេលចម្រើនទៅខ្លាចខ្មោចមានអ្នកខ្លាចអញ្ចឹងហ្នឹងញាតិញោមចម្រើនទៅស្រាប់តែខ្លាចព្រឺសបល់ព្រឺអីយ៉ាងទៅព្រោះវាអត់ត្រូវជាមួយអធិស្ឋានរបស់គាត់គាត់តោសចរិតគាត់អត់ទៅយកកម្មដ្ឋានទេត្រូវជាមួយនឹងតោសចរិតរបស់គាត់គាត់ទៅជាចម្រើនសពចម្រើនខ្មោចនៅឃើញសាកសពមកបាត់ផ្នែកទៅខ្លាចទៅខ្លាចទៅហ្នឹងហើយ
តាមពិតចេតនារបស់គាត់ហ្នឹងគឺចង់ចម្រើនដើម្បីកុំឲ្យតម្រេចណាកើតឡើងឲ្យពិចារណារូបរាងកាយហ្នឹងឲ្យឃើញគួរខ្ពើមរអើមអីចឹងទៅហើយពិចារណាយូរៗទៅវាជាងកាលវាខ្ពើមខ្មោចហ្នឹងផងជាងកាលវាខ្លាចខ្មោចហ្នឹងទៀតដល់អញ្ចឹងណាគឺបបចេតនាគាត់បានត្រៀមហើយគាត់សម្លឹងកម្មដ្ឋានឯគាត់គួរចម្រើនគាត់សម្លឹងឃើញអស់ហើយហើយដល់តែពេលអង្គុយគឺកំពុងបដិបត្តិហើយប៉ុន្តែដល់បដិបត្តិរួចហើយណាពេលដែលចិត្តវាអត់ស្ងប់ក្នុងពេលហ្នឹងនឹកឃើញអញអត់ប្រយោជន៍ទេអង្គុយមួយម៉ោងនេះគឺគ្មានបានប្រយោជន៍វាអត់ស្ងប់អត់សូវល្អហ្នឹងហើយដល់តែនឹកឃើញដល់រឿងហ្នឹងក្រោយក្រោយទៀតហ្នឹងគាត់នឹកឃើញថាអត់ប្រយោជន៍អត់ប្រយោជន៍អត់ប្រយោជន៍មិនបានអីចឹងទៅហ្នឹងហើយឬក៏ញាតិញោមខ្លះគាត់ចម្រើនមេត្តាគាត់ចង់ចង់ចម្រើនមេត្តាប៉ុន្តែការអត្រូវអធិស្ឋានមួយគាត់ទៀតព្រោះមេត្តាហ្នឹងសម្រាប់អ្នកតោសច្ចរិតចម្រើនទៅកាន់មនុស្សដែលគាត់ស្អប់ណែប៉ុន្តែបច្ចេកទេសនៃការចម្រើនមេត្តាដំបូងឡើយលោកគាត់ឲ្យចម្រើនទៅកាន់បុគ្គលដែលយើងស្អប់ទេចម្រើនដល់ខ្លួនឯងហើយចម្រើនទៅអ្នកដទៃនឹងដំបូងឲ្យគាត់ចម្រើនដល់នរណាឬថាខឹងប្តីចង់ឲ្យកុំឲ្យចិត្តនឹងខឹងប្តីទៀតផ្សាយទៅកាន់ប្តីចម្រើននៅខ្លួនឯងហើយផ្សាយទៅកាន់ប្តីឃើញមុខប្តីស្អប់ទៅស្អប់ទៅគួរណាឧទោថាប្តីនឹងផាត់ក្បត់ចុះចង់កុំឲ្យខឹងប្តីថាមកវិញក៏កុំជេរគាត់ដែរប្តីអត់តាន់មកដល់ផ្ទះអង្គុយមួយម៉ោងមុនឧទាហរណ៍ចឹងចុះណែអញ្ចឹងពេលនឹកឃើញមុខប្តីបាត់ភ្នែកទៅឃើញមុខប្តីនឹងក្តៅរហូតមកដល់អញ្ចឹងកុសលណភាវនីហ្នឹងចប់មួយម៉ោងហើយបើកភ្នែកវិញមានបានប្រយោជន៍អីគិតម្លឹងទៅវលកាតោសៈមានបានកើតមេត្តាណាផ្សាយវាអត់ទៅសោះហ្នឹងហើយហើយដល់ពេលនឹកឃើញដល់រឿងហ្នឹងក្រោយក្រោយទៀតទៅក៏នឹកឃើញឈប់ចម្រើនចម្រើនទៅវាអត់បានប្រយោជន៍អញ្ចឹងវាអត់សុបាយចិត្តក្នុងការចម្រើននឹងកម្មដ្ឋានហ្នឹងទេអញ្ចឹងនឹកឃើញដល់ពេលក្រោយទៀតលែងចង់ចម្រើនកម្មដ្ឋានហ្នឹងព្រោះវាអត់ប្រយោជន៍ឬក៏វាត្រូវជាមួយអជាស្រ័យមែនក៏ដោយឧទាហរណ៍ថាញោមជាមនុស្សតោសច្ចរិតជួយចាត់ខឹងច្រើនញាក់ខឹងរឿងនេះរឿងនោះប៉ះអីក៏ចិត្តឆេវឆាវច្រើនញោមចង់ចម្រើនមេត្តាមែនត្រូវហើយតាមអជាស្រ័យហ្នឹងប៉ុន្តែញោមចម្រើនខុសបច្ចេកទេសផ្សាយវាអត់ទៅវានៅតែកើតតោសៈនៅក្នុងហ្នឹងចាណាទៅផ្សាយវាអត់ចេញអញ្ចឹងក្នុងពេលហ្នឹងញោមក៏ចិត្តអត់ស្ងប់ដែរញោមក៏អត់កើតកុសលថ្នាក់មេត្តាកម្មដ្ឋាននឹងដែរហ្នឹងហើយដែលមានបិយមនីបសត្វៈបញ្ញត្តិនឹងសត្វដែលគូស្រឡាញ់មេត្តាហ្នឹងគឺចម្រើនមានបិយមនីបសត្វៈបញ្ញត្តិគឺសត្វដែលគូដល់ការរាប់អានហ្នឹងណាយើងចាប់ផ្ដើមចម្រើនពីខ្លួនឯងហើយចម្រើនទៅកាន់ញាតកាន់អីចឹងទៅសັບគ្រប់ហ្នឹងហើយរហូតដល់ទៅកាន់ផ្សាយដល់សពសត្វទូទៅអីចឹងទៅហ្នឹងហើយសត្វតូចសត្វធំអីសັບគ្រប់ណាទឹះលើទឹះក្រោមនៃកើតជើងស្បងអីសັບគ្រប់អញ្ចឹងដល់ផ្សាយទៅវាអត់ទៅទៅណាវាអត់រីចម្រើនទៅមុខផ្សាយទៅនៅតែទឹះជាមួយអ្នកនេះជាមួយអ្នកនោះអញ្ចឹងទៅតែអញ្ចឹងនឹកឃើញថ្ងៃក្រោយឈប់ចម្រើនអត់ចង់ចម្រើនតាមពិតខ្លួនឯងត្រូវជាមួយនឹងកម្មដ្ឋានហ្នឹងវាត្រូវជាមួយអធិស្ឋានរបស់ខ្លួនហើយប៉ុន្តែយើងខ្វះយោនិសោមនសិការៈឧបាយក្នុងការពិចារណាយ៉ាងហើយបាននៅក្នុងមេត្តាកម្មដ្ឋានហ្នឹងលោកបយលច្រើនណាបើចម្រើនទៅហើយនៅតែបដិខ្យចិត្តលោកឲ្យពិចារណាច្រើនបសោតលោកបយលបសោតនេះបសោតនោះមកលើកឧទាហរណ៍
អ្នកណាក៏ធ្លាប់ជាញាតិរបស់យើងអីសពគ្រប់លោកប្រាប់ឧបាយឲ្យពិចារណានេះឲ្យពិចារណានោះលោកប្រាប់ទៀតនៅក្នុងនឹងប្រាប់ថាបើផ្សាយអត់ទៅបើអត់ពិសាពិចារណាទៅនៅទៅកាតោសាលោកថាត្រូវឲ្យធ្វើអញ្ចឹងឲ្យពិចារណាប្រសូតកន្លែងនេះឲ្យពិចារណាត្រង់ចំណុចនេះហើយដែលយើងអត់បានទៅដល់ចំណុចហ្នឹងគឺថាខ្លួនឯងអត់ត្រូវមកជាស្រ័យតាមពិតខ្លួនឯងខ្វះវិធីក្នុងការចម្រើនមិនទាន់មើលវិធីដែលព្រះសម្មាសម្ពុទ្ធបង្រៀនតែអញ្ចឹងវាអត់អត់កើតអញ្ចឹងកុសលណភាវនាហ្នឹងយូរយូរលែងចង់ចម្រើនសៅម៉ោងចិត្តដោយអាត្មាលប់លើកពីឧបាសកម្នាក់ដែលគាត់ចម្រើនកាយកតាសតិអស់រយៈពេល30ឆ្នាំនៅចុងក្រោយគាត់មុនគាត់យល់ធម៌ណាជ្រះថ្លាថាគាត់ព្យាយាមអង្គុយបដិបត្តិនឹងដើម្បីសម្រេចជាព្រះអរិយបុគ្គលក្នុងជាតិនឹងគាត់តាំងចិត្តអញ្ចឹងមិនមែនព្យាយាមខែ2ខែគាត់ព្យាយាមរហូតដល់តែ30ឆ្នាំព្យាយាមហើយគាត់ថាបលឺបន្តិចក៏អត់ឃើញស្អីបន្តិចក៏អត់ឃើញគុណធម៌អីបន្តិចក៏អត់ឃើញរហូតគាត់ពោលបដិសេធថាក្នុងពុទ្ធសាសនានេះគ្មានវិធីនាំឲ្យមនុស្សរួចផុតចាកទុកបានទេគាត់ពិសោធន៍ហើយគ្មានឃើញអីបន្តិចទេការមិឆាទិដ្ឋិក្នុងក្រៅពេលក្រោយហ្នឹងយើងបដិបត្តិហើយកើតមច្ឆាទិដ្ឋិហើយក្នុងចិត្តរបស់គាត់សៅមងក្រោយក្រោយក្រោយគេគាត់អត់សប្បាយចិត្តទេស្លាប់ទៅទៅកើតជាសត្វក្រពើនៅក្នុងទឹកហ្នឹងហើយចឹងណាកុសលរបស់គាត់ខំចម្រើនសម្បើមយកអត់បានទេតែយកឲ្យចុងក្រោយមិនល្អបន្តិចចុងក្រោយទៅកើតសត្វក្រពើឯណាឯនោះទៅវិញទៅហ្នឹងហើយអាហ្នឹងមកពីខូចចេតនាខាងក្រោយហ្នឹងឯងណាហ្នឹងគឺចតកន្លែងហ្នឹងនៅម៉ោង 8:20 នាទីហើយញាតិញោមតាមម៉ោងញាតិញោមអាចសាកសួរបានមានអីឆ្ងល់ចេតនានៅឃើញញោមឈុនហេងលើកដៃបងជើញហៅតាមលំដាប់លេខញោមចាស់គ្រូកណ្ដាលនៅសុភស្ពលកន្លែងនៅទី3ទេហេតុកៈអមកតកថាហើយនៅទី4តែហេតុការអមគុណកកណានៅអត់តនយល់អាទី3ចាក់ក្រុមកណានេះកន្លែងឧបធម្មកអាមិនល្អទី4ហ្នឹងចាក់ក្រុមអាទី4ហ្នឹងជាមួយនឹងអានៃទី3ហេតុការអមគុណកថាហ្នឹងអានៃមិនល្អទី3ហ៎ចាក់ក្រុមកណាអត់តនយល់កន្លែងហ្នឹងវាអញ្ចឹងអាចាក់ក្រុមថាដាច់90ថ្ងៃអត់ប្រសិទ្ធសារយើងកាន់ថ្ងៃនេះ90ថ្ងៃដល់ពេល87ល្អ3ថ្ងៃអត់ល្អអញ្ចឹងអាអបរប្រចេតនានឹងវាមិនល្អនៃវាក្នុងទី4នឹងមិនល្អចុះអានៃទី3វិញកន្លែងទេហេតុកៈអមគុណកថាហ្នឹងអានៃវាទី3ហ្នឹងអបរចេតនានឹងមិនល្អចង់និយាយថាអាទ្វីហ្នឹងអាមួយអាចធ្លាក់ទៅនរកអញ្ចឹងអាមួយទៀតអាចទៅផ្លាក់ទៅនរកបានអរចក្រោអមួយមិនអើយចក្រោនៃទី4នេះអាកន្លែងនៃទី3ហេតកៈអមកតកៈនេះអាក្នុងអបរចិត្តអបរប្រាចេតនាចក្រោតែក្នុងអាទី3អបរចេតនាមិនល្អចក្រោក្នុងលេខទី3ចក្រោនេះក្នុងលេខទី3มันល្អដល់ពេលអាហេតកៈអោមកត់មកៈណាអានៃទី4มันល្អវិញចាំពីណាអាណាល្អជាងចាស់ក្រៅកណ្ដាលនៃសិពលហ្នឹងចាស់ក្រៅសិពលហ្នឹង
អទី3និងទី4អាទី3ល្អជាងអាទី4ពួកខូចចេតនាតែមួយទេខូចអាទី3មានន័យទី3នេះខូចចេតនាទី3អបរចេតនាប៉ុន្តែអបរាបរចេតនាគាត់ល្អវិញចំណែកន័យទី4អោមកោមកៈនេះគឺខូចទាំង2ចេតនាខាងក្រោយហ្នឹងអបរចេតនាក៏មិនល្អអបរាបរចេតនាក៏មិនល្អនឹងខុសគ្នាតែកន្លងចាំនិយាយចាក់ក្រុមន័យអាទី4ខាងលើនេះអាក្នុងន័យទី2អាក្នុងទី4លេខទី4ហ្នឹងចាក់ក្រុមមិនល្អហើយអាទីអាក្នុងន័យទី3លេខទី3ហ្នឹងមិនល្អចាំកណាចាំនិយាយថា2ហ្នឹងន័យមួយណាល្អជាងចាក់ក្រុមអយប្រៀបប្រៀបន័យទី4លេខ4និងប្រៀបយកទៅប្រៀបជាមួយន័យទី3លេខ3អញ្ចឹងហ៎កណាអឺហើយមកទៅប្រៀបគ្នាទី3មកទី4វិញណាចាំដឹងថាពេលយើងអបរចេតនាពេលយើងនឹកឃើញព្រះធម៌មិនល្អហ្នឹងតើវាមិនល្អហើយដល់ពេលថ្ងៃក្រោយយើងនឹកល្អហ្នឹងវាបានប៉ុនតែអត់អញ្ចឹងចាក់ក្រោពួកឯងភិកច្រើនអាពេលធឹងព្រះធម៌ហាត់ទាំងហាត់ទាំងល្បើយអញ្ចឹងនឹកឃើញអាល្អមកចាក់ក្រោដល់ពេលរៀងយូរទៅយ៉ាងបាត់រួយជើងរួយអីទៅនឹកឃើញប៉ុនធ្វើទៅសុបាយវិញចាក់ក្រោចាក់កណាចង់និយាយថាណៃវានឹងល្អជាងអាលើឬក៏អាខមនឹងល្អជាងចាក់ក្រោកណាលើកពេញសពលចាក់ក្រោអានេះដូចញោមថាមិញន័យទី3ហ្នឹងមានន័យថាញោមឧទាហរណ៍ថាញោមធ្វើប៉ុនហើយញោមហត់ភៀវហត់ស្អីស្អីញ៉ៃញ៉ៃឬកាតេលឬចានឬឆ្នាំងកាបាត់ចានបាត់ឆ្នាំងអីចឹងទៅអាព្រៀមព្រៀមនឹងហត់មែនតែនទៅបងប្អូនអត់ត្រូវគ្នាទៀតថ្មីថ្មីនឹងអត់ស្រួលចិត្តទេនឹងអញ្ចឹងក្នុងចិត្តនឹងវាអត់ជ្រះថ្លាទេអត់សុបាយទេມັນពេញចិត្តទេអញ្ចឹងអឺប៉ុន្តែដល់អបរាបរចេតនាពីទៅជាល្អវិញនឹកឃើញសុបាយចិត្តនឹកឃើញណាធ្វើម៉េចបើជាស្រ័យត្រូវគ្នាធ្វើម៉េចបើគេមិនដូចយើងចង់ឲ្យបងប្អូនយើងដូចយើងមិនកើតពិចារណាដល់យោនិសមនិស្សការៈទៅនឹកឃើញដល់បុណ្យដែលខ្លួនបានធ្វើនោះអត់សើមងឯងអញ្ចឹងវានៅតែល្អដដែលណានៅល្អវិញណាប៉ុន្តែដល់អាទី4នេះឧទាហរណ៍ថាសើមងពេលនឹកឃើញហើយតោមនោះអីជាមួយនឹងបងប្អូនអីពេលធ្វើបុណ្យហើយតោមនោះមិនសប្បាយចិត្តមួយបងប្អូនឯនឹកឃើញក្រោយក្រោយមកទៀតនឹកឃើញក៏នៅតែអត់សប្បាយចិត្តទៀតមិនគួរណាខំធ្វើបន់អស់លុយមិនថឹកទៅជាសៅម៉ងអាក្រោយនឹងទាំងអស់ភ្លាមភ្លាមក៏មិនសុបាយចិត្តមានរឿងមានអីខ្លះហ្នឹងទៅនៅឃើញដល់ខែក្រោយនៅឃើញដល់រឿងហ្នឹងនៅតែមិនសុបាយចិត្តទៀតអញ្ចឹងឃើញវាយ៉ាប់ឯងវានៅតែមិនល្អដដែលចាក់ក្រោអាទី4កណាយល់តែកណាអត់យល់អាទី2កន្លែងលេខទី4ណាចាក់ក្រោអប្រប្រាចេតនាអាមិនល្អហ្នឹងចាក់ក្រោទី4ហ្នឹងហើយនៅអាទី3ហ្នឹងតើន័យ2ហ្នឹងអាណាល្អជាងតែប៉ុណ្ណឹងចាក្រូចាក្រូមិនធរៈថា3ថ្ងៃហ្នឹងມັນបាក់កៅ10ថ្ងៃដល់ពេល87ហ្នឹងល្អដល់ពេល3ថ្ងៃហ្នឹងធ្វើអត់ល្អទេប៉ះសំប៉ះសាត់ទៅពណ៌សាត់ទៅវាដូចថាវាបាបទៅវាដាច់តែសើចអញ្ចឹងក្នុងអាទី4ហ្នឹងចាក្រូធរៈមិនហ្នឹងថាអាពេលហ្នឹងនៅសល់13ថ្ងៃសោះហ្នឹងប៉ះហ្នឹងមិនល្អហ្នឹងបានបន់ហ្នឹងទៅវាអត់ល្អចាក់ក្រោតទៅពេលអត់ល្អហ្នឹងទៅអាចធ្លាក់ទៅនរោបានអាចធ្លាក់ទៅអបាយភូមិបានតែពេល
ពីអាទី3ហ្នឹងມັນល្អតើពីហ្នឹងល្អមួយណាជាងចក្រងបើយើងមើលទៅគឺអឺញ៉ាំថ្មបាក់ប្រៀបធៀបគ្នាមិនដឹងណាល្អជាងណាតែមិនល្អឯងមិនល្អឯងតែល្អឯងល្អឯងណាមិនដឹងណាល្អជាងគ្នាហ្មងថ្មអត់ដឹងប្រៀបធៀបហ្មងដែរតាមពិតទៅវារឿងអោមកោមកៈណាយើងមើលពាក្យបាលីនេះកន្លែងអោមកោមកៈនេះយើងអាចយកមួយមកប្រៀបធៀបទេពាក្យអោមកោមកៈនោះដោយសារវាខូចតលពីម្នាក់ឯងហើយដល់ឲ្យមកកកថានោះវាខូចតែមួយទេវាអញ្ចឹងណាដូចអញ្ចឹងបានវាទៅជាកុសលថ្នាក់ទី3នេះវាប្រសើរជាងអាកុសលថ្នាក់ទី4ហ្នឹងហើយហើយបើនិយាយពីខូចចេតនាណានិយាយពីចេតនាដែលខូចមកបញ្ជាក់សិនថាចេតនាដែលខូចមួយណាក៏ទៅអបាយភូមិបានទាំងអស់ឲ្យទៅសៅមកធ្វើឲ្យសៅមកចិត្តក្នុងពេលហ្នឹងស្លាប់ទៅទៅអបាយភូមិដូចគ្នាអបរាចេតនាឬក៏អបរាប្រចេតនាក្នុងន័យទី3ក៏ដោយប៉ុន្តែន័យទី3យើងយកមកប្រៀបខូចអបរាប្រចេតនាអត់បានទេព្រោះអាហ្នឹងវានៅល្អហ្នឹងហើយអញ្ចឹងចង់បញ្ជាក់ថាឲ្យតែចិត្តមិនល្អក្នុងន័យទី3ក៏ដោយក្នុងន័យទី4ក៏ដោយទៅអបាយភូមិដូចតែគ្នាទេអត់មានរឿងណាធ្ងន់ជាងណាទេអញ្ចឹងណាញោមយល់បានទេបានតែគណៈនៅទី3ហ្នឹងវាដូចល្អជាងទី2គណៈនៅគិតអញ្ចឹងចក្រអារម្មណ៍គណៈគិតថាទី3ហ្នឹងវាមានឃើញអបប្រាចេតនាចុងក្រោយអពេលធ្វើហើយយូរទៅនឹកឃើញល្អវិញគណៈថាប្រហែលជាល្អជាងអានៃទី2អញ្ចឹងចក្រអញ្ចឹងគណៈចូលហើយអបាយភូមិទាំងអស់ហ្នឹងអញ្ចឹងសុំលោកចាស់កំណាសុំឱកាសឡើងហ្នឹងតិចបានលោកចាស់ចេញគណៈយល់ថាអញ្ចឹងកណាយើថានៃទី1នោះគឺល្អបំផុតឬក៏ល្អណាស់ចឹងណាលោកចាប់ព្រោះហើយដល់ពេលនៃទី2និងនៃទី3នោះគឺកណាគិតថាវាល្អដែរវាល្អល្អបំពួរបើយើងនិយាយថាតាមបន្ទុកលោកចាប់ព្រោះល្អហើយល្អបំពួរហើយកណាយល់ថានៃទី2ហើយនិងនៃទី3នោះគឺវាល្អបំពួរដូចគ្នាកណាយល់ចឹងតើយ៉ាងម៉េចដែរលោកចាកណ្ណាសុខទៅរួមបានតិចកន្លែងខ្ញុំអូមានប្រសាសន៍ហ្នឹងក៏ត្រូវដែរប៉ុន្តែអូគិតពីបន្ទុកវិញឧទាហរណ៍បណ្ដេញទី1គេឲ្យ10អញ្ចឹងអានេះទី2ប្រហែលជាបាន8អានេះទី3ប្រហែលជាបាន7អញ្ចឹងអូនបើគិតថាវាមានតំណអញ្ចឹងណាហើយដល់បណ្ដេញទី4វាបានដាក់ងាយគេអញ្ចឹងអូនអពកអពកអឺមកណ្ណាសុខមកកាសចូលរួមតិចលោកចាស់គ្រូហើយនឹងសំញាតកន្លែងនៃទី3តែនៃទី2ទី3បងឈុនហេងសួរមិញហ្នឹងគឺចង់សួរអបរាជចេតនាទេអាមួយមិនល្អអាមួយល្អចុងក្រោយហើយបើតាមការឧទាហរណ៍របស់លោកចាស់គ្រូឃើញថាទី3ហ្នឹងល្អជាងដោយសារអបរាជចេតនាចុងក្រោយហ្នឹងវាល្អដូចថាធ្លាប់ធ្វើកំហុសអញ្ចឹងក្រោយមកក៏ដឹងថាអាហ្នឹងលែងសើមកវិញតែសើមកវិញអបរាជចេតនាហ្នឹងវាទៅជាល្អវិញអញ្ចឹងវាស្រាលវិញវាលែងប្រកាន់កន្លែងហ្នឹងព្រោះអានេះអបរាជចេតនាហ្នឹងវាជាប់បាត់ហើយអាហ្នឹងប៉ុន្តែអាលេខ4ហ្នឹងវានៅជាប់រហូតអញ្ចឹងកណ្ណាអចិន្តកម្មហ្នឹងវាលែងមានហើយយើងចប់ហើយយើងល្អវិញអញ្ចឹងបើគិតទៅគឺអាទី3ហ្នឹងល្អជាងទី2ដោយសារទី2អបរាជចេតនាហ្នឹងវាមិនល្អប៉ុន្តែអាទី3នេះអាចំណុចទី4ហ្នឹងវាល្អអញ្ចឹងតាមអ្វីដែលលោកម្ចាស់គ្រូមានត្រាដឹកការបញ្ជល
តែធ្លាប់មានកំហុសកាលនៅមុនមុនហ្នឹងប៉ុន្តែក្រោយមកកូនលេងសើចមកទៅអាហ្នឹងវាចូលទី3នេះល្អវិញតែបើសិនជានៅសើចមករហូតចូលទៅទី2ហ្នឹងកណាសុំចូលរួមប៉ុណ្្នឹងទៀតហ្នឹងហើយហ្នឹងហើយនេះយ៉ាច្បាស់កណាចាក់ក្រុមទៅណាទៅហ្នឹងហើយអញ្ចឹងហើយនៅក្នុងកុសលនៃទី1និងនៃទី2ហ្នឹងវាប្រសើរជាងនៃទី3និងនៃទី4អញ្ចឹងដូចបងហនផានីបានលើកមកអញ្ចឹងថាអចេតនាដែលកើតឡើងមិនល្អខាងក្រោយហ្នឹងវាយូរអង្វែងជាងវាអស់បន្លាយយូរជាងណាតែបើអបរចេតនាគឺវាអស់បន្លាយរយៈពេលខ្លីទេសើមកតែមកផ្លែតមកតិតពីតិតអីចឹងទៅវាហើយហើយប៉ុន្តែអាអបរាបរចេតនានេះវាធ្វើឲ្យយូរអង្វែងចឹងហ្នឹងអាចចូលរួមប៉ុណ្ណឹងនិយាយច្រើនតិចលែងញញុំវល់ស្ដាប់អត់បានតាមហ្នឹងជាដូចជាអនាគតលោកចាក់ណាគិតថាជាអនាគតនិយាយថាយើងគិតពេលក្រោយពេលណាបាទតែដល់ពេលហ្នឹងគួរតែអបរាបរចេតនាហ្នឹងគួរតែល្អនៅក្នុងទី2វិញកន្លែងហ្នឹងតាមពិតបបចេតនាហ្នឹងល្អដូចគ្នាទេនេះបបចេតនាល្អដូចគ្នាមន្តនៈចេតនាក៏ល្អដូចគ្នាតែខុសត្រង់ទៅទី3និងទី4ហ្នឹងអាទី2នេះអាទី3វាល្អប៉ុន្តែល្អហ្នឹងរយៈពេលខ្លីតែអាទី3នេះនៃទី3ហ្នឹងអាទីចេតនាទី3ហ្នឹងវាមិនល្អប៉ុន្តែរយៈពេលខ្លីហើយអាចចុងក្រោយល្អវិញអូថាខ្ញុំធ្លាប់អញ្ចឹងដែរហ្នឹងប៉ុន្តែខ្ញុំរៀនជាមួយលោកចាស់គ្រូមកខ្ញុំដូរវិញខ្ញុំធ្លាប់លោកចាស់បានបានសុំជិះបានកណ្ដឹងវាជិះតម្លៃ90000ហើយកណាកណ្ដឹងមានតែ100000ហើយក៏ឲ្យទៅប៉ុន្តែក្រោយមកវាសើមងវិញដឹងថាវិន័យសងសុំចឹងខុសប៉ុន្តែក្រោយពីបានរៀនមួយលោកចាស់គ្រូមកកណ្ដឹងបានសួរលោកចាស់បានទូសួរលោកចាស់គ្រូយូរដែរលោកចាស់គ្រូថាហ្នឹងអត់អីទេលោកធ្វើខុសឬមកនោមចឹងប៉ុន្តែចេតនាយើងល្អបនយើងវាធ្វើល្អហើយចឹងកណាក៏ដូរចិត្តវិញថាអាហ្នឹងអត់អីទេវាល្អវិញឥឡូវឡើងសើមកលីងលោកចាស់គ្រូគិតថាបងយើងបានធ្វើហើយឲ្យលោកចង់ធ្វើអីធ្វើទៅលោកអត់ដឹងវិន័យអានឹងរឿងរបស់លោកប៉ុន្តែចេតនាយើងបងយើងវាល្អអញ្ចឹងអស់សើមកលីងអញ្ចឹងអាប់ចង់យ៉ាចំណុចទី4អបរាបរាចេតនារបស់កណាហ្នឹងគឺល្អឥឡូវហ្នឹងគឺនឹកឃើញពូនលួយមានតែ100000ហើយចូលបងទិញបានហ្នឹងដល់ទៅ90000អញ្ចឹងនឹកឃើញពើណាជ្រះថ្លាពើហ្នឹងគឺលែងមានអាតាមតើឬក៏ស្អីមិនល្អដល់ធ្លាប់មិនល្អហ្នឹងអញ្ចឹងតាណាចូលថាដូចលោកម្ចាស់គ្រូមានត្រិកាអញ្ចឹងអាទី3ហ្នឹងវាល្អជាងទី2ដោយសារតាមពិតបបចេតនាហើយនឹងមិនចេតនាល្អដូចគ្នាហើយខុសតាចំណុចទី3និងចំណុចទី4នេះអបរាចេតនាហ្នឹងវាល្អរយៈពេលខ្លីអាហ្នឹងវាល្អណាស់មិនថាមិនល្អទេប៉ុន្តែនោះអាចអានៃទី2ហ្នឹងវាអបរាបរាចេតនាហ្នឹងវាមិនល្អអាហ្នឹងវាអាចជាចិន្តកម្មវាអាចដូចជានេះអ្នកដែលលោកចាស់គ្រូបញ្ចូលមុនហ្នឹងអាចកែលោកបានຕ້ອງនិយាយថារាប់សិបឆ្នាំមកជាលោកហ្នឹងប៉ុន្តែសើមងទៅទីហ្នឹងហើយនឹកឃើញសើមងពើណាតើក៏សើមងចិត្តទៅជាការជាអ្នកវិញអញ្ចឹងអាទី4ហ្នឹងគឺសំខាន់អាហ្នឹងអញ្ចឹងកណាសូមចូលរួមជាមួយអ្នកមីងកន្លែងហ្នឹងទីព្រោះអ្នកមីងនៅថាអាទី2ហ្នឹងល្អជាងទី3អញ្ចឹងតាមពិតអាទី2ហ្នឹងមិនថាមិនល្អទេគឺល្អប៉ុន្តែបើប្រៀបធៀបទីអានៃទី3គឺនៃទី3ល្អជាងល្អជាងត្រង់ថាវាអបរាប្រាចេតនាហ្នឹងវារយៈពេលវែង
ចេះមួយដែលមាននិយាយមិញហ្នឹងគឺថាយើងមិនអាចយកអាទី2និងទី3ប្រៀបធៀបគ្នាបានទេហេតុអីបានមិនអាចយកមកប្រៀបធៀបគ្នាបានព្រោះអាខាងដើមនេះអាមួយអក្រិតអាមួយមិនអក្រិតមួយយល់មាននិយាយទេបើសិនជាអក្រិតនិងអក្រិតដូចគ្នានឹងយើងយកអាចយកមកប្រៀបធៀបគ្នាបានតែអានេះទី2នេះវាអក្រិតតែហូតកៈអោកថោកមកៈនេះបាននេះវាអក្រិតតែនៃទី2នេះវាអោមកៈវាមិនអក្រិតទេអញ្ចឹងនៃទី2និងទី3មិនអាចទៅប្រៀបធៀបគ្នាបានទេអញ្ចឹងណាបើប្រៀបធៀបគ្នាអោមកៈដូចគ្នានេះបើសិនជាអក្រិតដូចគ្នាតែដល់ពេលដែលនេះអបរាចេតនានេះល្អអបរាបរាចេតនាមិនល្អនឹងដូចគ្នានឹងអក្រិតដូចគ្នាតែអាទី3នេះមិនល្អនឹងអបរាចេតនាល្អអានឹងយកអបរាបរាចេតនាល្អនឹងវាប្រសើរជាងអបរាបរាចេតនាមិនល្អតែអានឹងវាអក្រិតដូចគ្នាដែលមានចောင်းនិយាយហ្នឹងណាតែមួយនិយាយហ្នឹងក៏បានមើលខាងតាមអក្រិតនឹងហៅបកនេះមើលយល់ទេយល់មិនចាយទេបាទចូលមិនចូលមានប្រសាសន៍ហ្នឹងឯងកណ្ដាលអាក្នុងន័យទី2ទី3ហ្នឹងចែកគ្នាខុសតែអបរាចេតនានិងអបរាប្រចេតនាអញ្ចឹងវាខុសត្រង់អាទី3និងទី4ក្នុងន័យទី2និងទី3ហ្នឹងណាហ្នឹងហើយអញ្ចឹងខ្ញុំគិតថាទុកឲ្យលោកចាស់ជាអ្នកកាត់សេចក្តីទៅអ្នកមីងប៉ុន្តែខ្ញុំចូលអ្នកមីងមានប្រសាសន៍ហើយចូលណែអើអញ្ចឹងតាមពិតខ្ញុំមិនអាចទៅប្រៀបធៀបអាទី2និងអាទី3ទេអាទី2ទី3អាចត្រូវប្រៀបធៀបគ្នាទេដែលខ្ញុំថាមិនត្រូវហើយគឺយើងប្រៀបអាទី3និងអាទី4ដល់អាទី1ត្រូវប្រៀបមកអាទី2ណាពួកវាក្រិតដូចគ្នាណាណាពេលនេះអោមកៈដូចគ្នាអញ្ចឹងយើងប្រៀបអោមកៈនិងអោមកៈអកថៈនិងអកថៈទៅតែយើងទាញចូលគ្នាអញ្ចឹងវាច្បុកច្បល់គ្នាពិបាកក្នុងការវិនិច្ឆ័យហ្នឹងហើយតែប៉ុណ្ណឹងអរគុណលោកចាក់គ្រូគណាយោបាទតោះឥឡូវនៅសាជាងដាក់មិទីទៀតញាតិញោមអាចសួរសំណួរផ្សេងពីហ្នឹងបានឬក៏នៅក្នុងហ្នឹងដដែលញោមហនផានីមានអីសួរថែមទៀតទេអត់ទេកណាមានមកសំណួរប៉ុន្តែសំណួរមិនហ្នឹងវាជាប់តាក់ទងគ្នាហើយកណាមានជាបងតិចទៀតតកតងនឹងរឿងសុភៅលោកចាស់គ្រូអញ្ចឹងមាន2ចំណុចចំណុចទី1កណាជាយុបល់ទេតកតងនឹងការរៀនពីសង្គមខាងក្រៅហើយនឹងរៀនបទធម៌ពីសង្គមខាងក្រៅឥឡូវហ្នឹងតាំងពីកណាដឹងក្តីរហូតដល់ឥឡូវហ្នឹងគេប្រសើរថាបើយើងបានធ្វើខុសហើយយើងដឹងកំហុសរបស់យើងអាហ្នឹងគេថាជំនឹកល្អដឹងកំហុសហ្នឹងយើងចេះកើតទុកយើងចេះមានថាធ្វើខុសហើយយើងចេះសើមកប៉ុន្តែនៅពេលដែលយើងរៀនធម៌អាការសៅមកហ្នឹងវាមិនមែនជាកុសលអាហ្នឹងជាអកុសលអញ្ចឹងកន្លែងហ្នឹងខុសមានន័យថាយើងដឹងថាយើងខុសប៉ុន្តែយើងបាច់សៅមកយើងបាច់កើតទុកយើងបាច់នឹករលឹកអាអំពើបាបទៅទៀតទេអាហ្នឹងវាកណាគិតវាភ្លាមសៅមកចុចភ្លាមវាជាអកុសលភ្លាមហើយបើចុចតិចពើហ្នឹងគឺទាញទៅអបាយភូមិហ្មងអញ្ចឹងកណាឃើញថាការអប់រំខាងក្រៅហ្នឹងគឺខុសពីអបការអប់រំបឋមកន្លែងហ្នឹងណាអញ្ចឹងកណាឃើញថាមានរៀនបទធម៌នេះធ្វើឲ្យស្រាលខ្លួនណាលោកចាស់គ្រូសិក្សាខ្លួនតែដូចលោកចាស់គ្រូបកស្រាយថាក៏ឲ្យមានការសើមងហ្នឹងណាតាមពិតវាមិនដឹងសើមងទៅអីឬនឹងចប់បាត់ទៅហើយតែអាសើមងហ្នឹងវាជាអកុសលចិត្តទៀតហើយបើសិនជាឈឺចិត្តតិចពើហ្នឹងឬក៏គ្រោះថ្នាក់ចិត្តតិចពើហ្នឹងគឺអបាយភូមិហ្មងអញ្ចឹងកណាស្រាលចិត្តមែនតើហ្នឹង
ខ្ញុំសូមចូលរួមជាច្បាល់ប៉ុណ្ណឹងហើយទី2តើតើនឹងសភើអញ្ចឹងធម្មយុត្តបានយកមួយចំនួនហ្នឹងគឺទឹកបាន 1/3 ហើយអញ្ចឹងសភើនៅសល់ច្រើនមែនតើកណាដឹងថាតើធម្មយុត្តផ្សេងទៀតហ្នឹងអាចបានមើល Telegram ឬក៏យ៉ាងម៉េចតែពិតសភើយើងបានឯទៀតសភើយើងគឺខាងរងពុំហ្នឹងរងចាំតែផ្សាយឲ្យទេឬក៏ធម្មយុត្តនៅភ្នំពេញហ្នឹងអាចអញ្ជើញទៅយកបានណាពីលោថាអត់តន់សភើនឹងអត់តន់បានអីអាចច្រឡំអញ្ចឹងណាដោយសារការយកសភើនឹងនៅសល់ច្រើនមែនតើសភើនឹងអញ្ចឹងកណាដឹងថាតើព័ត៌មានដែលថាសភើនឹងធ្វើហើយនឹងដឹងថាធម្មយុត្តបានទទួលហើយឬនៅព្រោះតែមិនឃើញមានចំនួនតិចទេដែល confirm ថាយកហ្នឹងណាចឹងកណាចង់បញ្ជាក់ថាសភើយើងបានធ្វើហើយចឹងបើសិនជាធម្មយុត្តលោកត្រូវការអាចពលលេខទូរស័ព្ទនឹងទីតាំងទៅខ្ញុំនឹងឲ្យខាងរំពងគេរៀបចំជូនប៉ុន្តែបើសិនជានៅភ្នំពេញហើយនៅចិត្តដែរអាចទៅយកបានអាហ្នឹងគឺអាស័យខាងរំពងឯនឹងលេខទូរស័ព្ទហើយនឹង Google Map ណាកណាបានតម្លាក់រួចហើយចឹងកណាសូមអរគុណទៀតកណាមាន2ចំណុចហ្នឹងចឹងមិនមែនជាសំណួរទេកន្លែងហ្នឹងគឺជាការចូលរួមរបស់កណាទេសូមអរគុណច្រើនទៀតហ្នឹងហើយវាត្រូវហើយព្រោះពេលខ្លះគេចេះនិយាយថាឲ្យយើងជឿចាប់ជាមនុស្សចេះជឿចាប់ល្អម៉ាក៏ធ្លាប់និយាយដែរតែតាមពិតទៅជឿចាប់ហ្នឹងវាអាចជាបច្ច័យអានេះមានន័យថារឿងមិនល្អហ្នឹងយើងអាចនឹកមកជាអារម្មណ៍បានប៉ុន្តែយើងអាចកំណត់ដឹងថាវាជាទុក្ខសច្ចៈទៅវិញហ្នឹងមេរៀនរបស់ពុទ្ធបង្រៀនថាវាជាទុក្ខសច្ចៈចឹងយើងនឹកឃើញសក្តីទុកមកជាអារម្មណ៍ដែលនាំឲ្យយើងកើតកុសលចឹងរឿងពិបាកយើងនឹកឃើញហើយយើងអត់សូវមកទេយើងនឹកឃើញហើយយើងទៅជាកើតថាវាជាអតីតាធម្មាអ្វីដែលកើតឡើងវារលត់ទៅហើយចឹងបដោយវាទៅចឹងយើងបដូរទៅរឿងអ្វីល្អល្អផ្សេងផ្សេងទៅនឹកឃើញរឿងល្អមកវិញមកហ្នឹងហើយហ្នឹងវាធូរស្រាលចិត្តរលាស់ចិត្តដោយมันយកអតីតកាលហ្នឹងមកដុតបំផ្លាញផ្លូវចិត្តរបស់យើងឲ្យកើតទុក្ខរឿយរឿយហើយនឹងឯញាតិញោមសភើអីញោមអ្នកខ្លះក៏ថ្មបច្ចៈដែរញាតិញោមខ្លះក៏សួរដែរសួរពីរឿងសភើហ្នឹងថ្មផ្លេចតែមានអ្នកសួរសភើហ្នឹងអ្នកខ្លះចង់ផ្ញើប្រាក់មកថ្មអ្នកខ្លះថាអត់ឃើញសភើអីចឹងថ្មក៏អត់យល់ដែរថ្មថាឆាតក្នុងក្រុមញាតិញោមអត់សូវមើលក្នុងក្រុមចឹងញាតិញោមដែលបានកត់ឈ្មោះសូមញោមសួរក្នុងក្រុមហើយកុំឆាតសួរអាត្មាមានម៉ាអ្នកឆាតសួរអាត្មាអាត្មាតែអត់ដឹងព័ត៌មានទេហើយញោមសួរក្នុងក្រុមទៅអាដើម្បីគេតាក់តងផ្ញើសភើហ្នឹងហើយអញ្ចឹងប៉ុណ្្នឹងហើយតទៅញោមឃើញស៊ីនកណាត់ស្វែងគុំដោយសារកណាត់អាក់អ៊ីនធឺណិតកណាត់ស្ដាប់កន្លែងនេះអត់ទាន់គឺតិហេតុកៈអញ្ចឹងតិហេតុកៈនោះបកថាមិនត្រូវសម្រាយស្វែងគុំនេះតែហេតុកៈប្រែថាហេតុ3ខ្ញុំអលោភៈអតោសៈអមោហៈតើអបគុណតើតើខ្ញុំចិត្តសុគន្ធីខ្ញុំកណាសូមអ្នកបានស្ដាប់ប្រាប់ផ្សេងគុំលោកចាស់គ្រូខ្ញុំកណាសូមទឹកសួរព្រះអង្គពីសំណួរសំណួរទី1អ្វីទៅជាតណ្ហាតណ្ហាចង់បានន័យថាយ៉ាងដូចម្ដេចអញ្ចឹងព្រះអង្គសំណួរទី2អ្វីទៅជាបនអត្តន័យពេញបនយ៉ាងដូចម្ដេចខ្ញុំកណាសូមអស់សំណួរសូមអរគុណទីញោមពង្រៀនចិត្តចាំមហាកុសលហើយទៅមិនសួរថាអ្វីជាបនរៀនឡើងបានខែ
សិតតែរឿងបនទាំងអស់ញោមអត់តានយល់បនម៉ាក់បកស្រាយថាម៉េចទៅណាគាត់ចង់បច្ចៈបច្ឆេងលោកចាស់គ្រូចង់បច្ចៈបច្ឆេងអត្តន័យអត់តានទីខ្លះក៏មានការផន់ច្រឡំខ្លះដែរអញ្ចឹងណាទេសូមអរគុណផន់នេះអាចញោមយល់ច្បាស់លែងផន់នេះណាវាយល់អត់ច្បាស់ចឹងអាត្មាបន្ថែមបន្តិចទេហើយតាមពិតនិយាយទាំងអស់ហ្នឹងសិតតែរឿងមហាកុសលនិយាយពីបុណ្យទាំងអស់បុណ្យនឹងជាភាសាសំស្ក្រឹតខ្មែរអបល័យថាបញ្ញៈហើយទៅតាមមេរៀននៃអភិធម្មហ្នឹងហៅថាមហាកុសលហ្នឹងឯងហ្នឹងមហាកុសលហ្នឹងឯងឈ្មោះថាបុណ្យនោះចឹងយើងមិនប្រើពាក្យថាទៅធ្វើមហាកុសលទេយើងថាទៅធ្វើបុណ្យហ្នឹងឯងតាមពិតទៅធ្វើមហាកុសលហ្នឹងឯងហើយពាក្យបុណ្យនេះមកពីបល័យអាចណថាបញ្ញាហើយយើងទៅសេជាសង្កត្តបុណ្យហ្នឹងប្រែជាខ្មែរខ្លីបុណ្យហ្នឹងឬក៏បញ្ញាហ្នឹងប្រែថាពេញមកពីបុរៈធាតក៏ពេលខ្លះតាមកបុរៈធាតនឹងអញ្ញបច្ច័យហ្នឹងហើយចឹងទៅក៏មានហើយនឹងមានបច្ច័យផ្សេងទៀតទៅតាមបាលីហ្នឹងមានខ្លះបច្ច័យខុសគ្នាបណ្ដានៃហ្នឹងបុរៈហ្នឹងប្រែថាពេញណាចិត្តវាពេញចិត្តតែបរិបោចិត្តអត់ខ្វះអត់ទៀមទាហ្នឹងហើយតែតែចិត្តបន់ចិត្តខ្វះចិត្តទៀមទាចិត្តប្រាថ្នាចិត្តចង់បានហ្នឹងមិនបន់ហ្នឹងលោភៈអញ្ចឹងយើងសង្កេតមើលធ្វើបន់គឺចិត្តពេញចិត្តគ្រប់ចិត្តបរិបោដោយសេចក្តីសុខហៅថាបន់ហ្នឹងឯងធម្មជាតិឬក៏ជាធម្មជាតិដែលជំរះចិត្តឲ្យស្អាតអត្តនោសន្តានังបុណាតិសោថេតៃតិបញ្ញំធម្មជាតិដែលជំរះចិត្តឲ្យស្អាតឲ្យពោឲ្យផលរផង់ឲ្យបោវិសតនឹងមកថាបន់និងនិយមន័យខ្លីប៉ុណ្ណឹងហើយនិយាយអធិប្បាយទាំងអស់ជាច្រើនខែហ្នឹងសិតតែនិយមន័យចូលនៅក្នុងរឿងបន់ទាំងអស់ហ្នឹងហើយអវ័យចតណ្ហាណែតណ្ហាហ្នឹងគឺមានន័យថាជាការប្រាថ្នាការប្រាថ្នាហ្នឹងគឺជាតណ្ហាដែលមាន3មានកាមតណ្ហាភវតណ្ហានិងវិភវតណ្ហាណាប្រែខ្លីថាប្រាថ្នាហ្នឹងឯងតែប៉ុណ្ណឹងចាប់ហើយតោះលើញោមចុងក្រោយញោមវណ្ណិតាសូមប្រាថ្នាគុំលោកចាស់គ្រូកណាអត់មានសំណួរទេប៉ុន្តែប្រចង់ជ្រោមច្បាស់តភ្ជាប់ពីបងអនបានីបន្តិចហើយកណាចង់ជួមថានៅពេលដែលបានរៀនចាក់តងទៅនឹងព្រះធម៌ក្នុងវិជ្ជាផ្លូវលោកហ្នឹងគឺមានលក្ខណៈខុសគ្នាច្រើនកណាសូមលើកយកតាមមួយចំណុចទេហើយដូចជាការលើកទឹកចិត្តកណាការសិក្សាតាមវិជ្ជាផ្លូវលោកហ្នឹងតែលើកទឹកចិត្តហ្នឹងគឺគេអប់រំទៅលើការឲ្យជារបស់ក្រៅខ្លួនដូចជាការលើកទឹកចិត្តគឺទៅហៅថាតែចង់និយាយពីការធ្វើការងារចុះខ្ញុំជិះចាប់ដោយដោយតម្លៃប្រាក់ខែឬក៏តម្លើងឋានៈទូទៅអាហ្នឹងគឺជារបស់ខាងក្រៅប៉ុន្តែនៅពេលដែលកណារៀនប្រធាននេះវិញគឺការលើកទឹកចិត្តហ្នឹងគឺលើកចិត្តពីខាងក្នុងមកចង់និយាយថាអប់រំចិត្តពីខាងក្នុងមកឲ្យអប់រំឲ្យចិត្តយើងហ្នឹងចង់និយាយថាអប់រំពីខាងក្នុងមិនមែនតាក់ទងនឹងរបស់ខាងក្រៅទាំងអស់ចុះបន្តិចថាមានពីខុសពីការរៀនវិជ្ជាផ្លូវនោះគឺខុសគ្នាដាច់គឺអត់ដូចគ្នាតែការលើកទឹកចិត្តនេះគឺអាស្រ័យទៅលើចិត្តយើងនិយាយតែពីចិត្តនោះតែម្ដងកណ្ដាលយើងអប់រំផ្លូវចិត្តយើងបានអ្វីៗក៏វាស្ទើរប្រកបតាមនោះចាក់គ្រូកណ្ដាលសុំអរគុណ
ហ្នឹងហើយព្រោះមិនមែនរៀនពុទ្ធគ្មានការលើកទឹកចិត្តអីទេហ្នឹងហើយសំខាន់ឲ្យយល់លើខ្លួនឯងមានចាំណាមកលើកឲ្យទេតែយល់ខ្លួនឯងតែយើងចាំឲ្យគេអង្គុយលើកហ្នឹងគួរឲ្យកាត់ទុករហូតហ្នឹងព្រោះវាជាលោភៈហើយដល់ពេលយល់សច្ចធម៌មែនតែនទៅការទៅសើក្តីនេះក៏មិនដឹងថាយកបានមកធ្វើអីហ្នឹងហើយហើយទោះបីជាជួបអកុសលក៏លោកដូចជាព្រះរហន្តទាំងឡាយហ្នឹងលោកមិនកំរើកញោមញោនៅក្នុងលោកធម៌ហៅថាផតទេសលោកធម្មេហេណែនៅព្រះអង្គសម្ដែងក្នុងមង្គលសូត្រហ្នឹងមិនញោមញោក្នុងលោកធម៌ណាទោះបីជាបានស្អីក៏ធម្មតាវាធម្មជាតិរបស់ធម៌តែប៉ុណ្ណឹងជួបគេទៅសារជួបគេស្ដីបន្តក៏តែប៉ុណ្ណឹងហើយជួបសុខក៏តែប៉ុណ្ណឹងជួបអត់ទៅជួបនិន្ទាគេនិន្ទាគេជេរគេថាគោវាជារឿងរបស់គេវាជាអកុសលវិបាកនិយាយកន្លែងណាសំឡេងកើតកន្លែងហ្នឹងវារលត់កន្លែងហ្នឹងហើយអត់មកបន្តអីផងសោតវិញ្ញាណរបស់យើងដែលបានលឺហ្នឹងក៏វារលត់ក្នុងពេលហ្នឹងដែរធម្មជាតិកើតណាវារលត់ហ្នឹងបច្ច័យរបស់វាហើយទៅបីជាទសារក៏អត់បានអីនៅក្នុងពាក្យទសារហ្នឹងដែរវាត្រឹមតែជាសំឡេងអញ្ចឹងបើគិតពីសត្វតៈនិយាយដោយបរមត្ថដែលយើងរៀនក្នុងហេតុការនិយាយពីសត្វតៈសំឡេងដែលកើតកន្លែងណាវារលត់កន្លែងហ្នឹងឧទាហរណ៍គេជេរយើងចម្ងាយ10ម៉ែត្រគេនិយាយហើយគេនិយាយអាក្រក់ដាក់យើងសំឡេងហ្នឹងក៏រលត់នៅកន្លែងហ្នឹងតាមរលកធាតុអាកាសមកលើតាមសោតវិញ្ញាណសោតវិញ្ញាណចាប់សំឡេងហ្នឹងបានសោតវិញ្ញាណហ្នឹងក៏រលត់ក្នុងជាមួយគ្នានឹងសំឡេងដែលបានលឺហ្នឹងក៏រលត់បាត់មនោទ្វារវិថីផ្សេងផ្សេងទៀតក៏កើតឡើងធម្មតាឃើញវិថីចិត្តព្រឹត្តទៅអញ្ចឹងការទសារក្តីការនន្ទាក្តីដែលយើងនិយាយពីការលើកទឹកចិត្តហ្នឹងចង់គេទសារហ្នឹងឯងអាហ្នឹងក៏កើតຕົកព្រោះរឿងហ្នឹងសិតធ្លាប់ជួបអាត្មាក៏មានញាតិញោមក៏មានឲ្យតែត្រូវការសិតតែការຕົកទាំងអស់តែដល់ពេលយើងយល់ពីសភាពទាំងអស់ហ្នឹងទៅអត់មានចាំបាច់ណាត្រូវការណាទសាការទសាក៏មិនដឹងបានអីការបណ្ដោះបង្អាប់ក៏មិនបានអីដែរឃើញបណ្ដោះបង្អាប់សិតអកុសលចិត្តរបស់គេទៀតឃើញគេទសាក៏សិតលោភៈរបស់គេទៀតមានតែខ្លួនឯងរឹងមាំខ្លួនឯងដែរចម្រើនកុសលខ្លួនឯងតែប៉ុណ្្នឹងអត់មានណាមកចាំលើកទេរហន្តទាំងឡាយហ្នឹងមានណាមកលើកលោកលើកចិត្តខ្លួនឯងឲ្យខ្ពស់គ្រប់រឿងទាំងអស់វាទៅរួចហើយល្អគ្រប់បែបយ៉ាងក្នុងលោកនេះស្រស់ថ្លាហូរផងនៃសាចិត្តយើងស្រស់ថ្លាហ្នឹងហើយអញ្ចឹងប៉ុណ្ណឹងឯងញាតិញោមស្មាក៏ចូលរួមតិញតួចមកញោមប៉ុណ្ណឹងហើយថ្ងៃនេះក៏ជាថ្ងៃអាទិត្យចុងសប្តាហ៍ហើយថ្ងៃនេះក៏បានជួបជុំគ្នាញាតិមិញជាមួយញាតិញោមសិក្ខាកាមថ្មីខ្លះញាតិញោមសិក្ខាកាមចាស់ខ្លះឃើញអ្នកទៅចូលរួមច្រើនដើម្បីធម្មសាកាឆានឹងពេញបន់ផ្សេងផ្សេងអញ្ចឹងសូមជូនបន់កសលញាតិញោមទាំងអស់គ្នាក្នុងថ្ងៃនេះសូមអនុមោទនាហើយថ្វាយបង្គំលាចម្រើនព្រះលា